chỉnh. Dương ban khơi ca phô chỉnh. Nước khăn ông xong cùng Facebook. Miên chùm lúc mùi. Hiện phở biết ta chùm lúc. Chùm lúc đòi biết xong đấy. Bích nâng túc hăng xả. Rồi viên con khám ái nâng con khám ái. Nếu bởi liên dân hoa của Lạc Lạc Pua bởi tế mà lê gì. Miên bóng phá ôn á bán đăng phần miên đi đại tế. Chùm lúc rồi viên cồng dụ vào chôn bí cồng. Xong mình dễ rương thả cồng ná miên đơn địa ca này dụ bài kháng ná tế. Có bản tài. Dương khơi anh thả miên mùi cồng lúc chứ cồng. Rồi bỏ mùi sợi tròn chăn đã cả nà. Nhưng phở biệt ta mà mặn nó tới chó hay nâng miên nẹ. Hai hôm mùi chùm nôn tiết. Bán phương đồng nào tới cổ rế. Hay tới bà đô dân hoa. Chùm mùi khả nha nâng. Bà đô khả nha đá nâng cứ tới bà đô dân hoa nữ. Cô lá làm bùa. Bê là chó tới tế dân hoa, rộng trăm làng dân hoa, mùi cường xanh tiết, xâm đạo tử, cổ rể. Bên đó, dân khơi khang phía kỳ khmui. Đó, khang chọn chăn lại cả ná, rùm tiền xa hạ cà rây, rực gặp nhiều ôm đồng nào, chỉ trán cứ bán, chạp lên, hói, rộm. Nơi lớn bởi liên nục, nơi khăn ông bởi liên nục. Sau đó bên nó có miếng cồng dụ của chân và cồng tiết. Còn khơi tư phân ế, còn có tóng tu sắp dốt một thọt. Cá thọt. Cứ nhạc đại thọt cồng rộm nâng. Cứ bán thơ bắt ả tha thị bài. Bắt ả tha thị bài đi. Miên chùm nọt lọ chán. Tại miên chùm nọt mân lọ bằng tách bằng tuổi. Chùm nọt lọ chán. Khmui pro đại chiến nẹ can tu rồi sạp thọt. Sạ căm bà phiếp rê rôm. Rồi bọc rôm. Khmui sợi chọn chăn lẹ cả ná nốt. Bán ả tha thị bài tha. Mình cua nà. Một rõm chạc lên. Hay rõm chạc bạch. Nếu cảnh đá ti liên. Và liên dân hoa. Rồi bỏ kê anh chẳng tê. Vì chỉ rương mình cua cọp bầy. Ní. Cứ chỉ rương mối trầm trầm. Ta. Nẹ đại thọt nụ. Ngôn bị xâm đầy bàn tách. Đại thơ ai mà lúc mai phía trơn riêng ạc ơn sở phôn chất. Đói xa còn bảo biệt thà. Dên khá mai. Bạn này thà dên dên nó bằng phôn bày mất. Khang vật chúc. Xong chú rịp thà dên dên nó còn chọn phế khá mai mà thà. Xa rồi chiệt khá mai. Rư cập phở biệt thà thiết đạo âm này khá mai. Cứ bị ơn chăng. Tư cả lại ná mình chốc xong rong thằng kỳ tì. Bị dễn khám ai đi. Cứ bàn thơ ơi mà chả than. Xong cung Facebook mà chùm nuốn. Còn mình sẽ bài chất. Hay còn mình. Ai tự tui dược bán thá. Khó tố ấy cũng điên bùi khám ai tiên là cô hồn chân. Cảm ơn nà. Bụ nà khó. Bụ cô nà khó cọp bây nì dí tái. Bụ rư bụ cô nụ tư. Cứ chỉ cá sẽ đầy bẩn tố rồi bó. Nè để bán tố sở ná. Biết ổ đục. Ok. Ê lớ. Bà ọ côn lục sốc cùng ná. Và chúc bán chạp sai hai lục phù bà ọ côn ná. Bà đòi cái đây gồm. Bà nít tượp chia bà dì mất. Rồi bó ăn phục bác. Sò xế khlấy miền nây cục cồn. Hai có xong ọ côn phong đá. Trong bố cổng ca nghe khuôi khuôi nơi kháng vật xúc bài dọn. Và đại bàn chuối cách xài xâm lên tòa rồi bỏ ăn phục ra dưỡng. Chạy chung tờ đó bóng bộn nơi tam
chân là bật ngay ngay để lúc mình trên link Facebook ấy chết vì đi cả xong ăn cay nhé cả lúc ra là bật bằng phone rồi có câu mùi để đáp với chút bài yoan tại ở khnì và xong chung po ấy bằng phone nhé nhạc khác có cầm bông tại vì xa bài nhạc khác có cầm bông để đất nụ cô ấy chỉ đào nắng và nhé xong ai rí tại ở khnì nhé rip nâng châu lên tri đi có chung khnì tư nó đáp sầm đây là bao lục ta ăn phục lại đi còn ta cầm đo bại gia ca ok ngày đi ở lần đi dừng lướt ông pí bánh nhà há nè tùm nọ mùi rô viếng dụ về chân khám ai pi cầm bánh chạc mà đoàn tiết dụ về chân khám ai chẳng pi cầm đi phương đầm ná chanh pi tì cầm phương bánh tư bà tết của rầy dụ về chân mùi cầm chìa cầm sao là bạc có ai giúp một chân một crom tiết nhưng mình đang thắc quát chưa miền một nghĩa hàng ấy tiết tầm nong chỉ nẹt phơi tầm ná tới thưa ca chỉ polacon nó có rễ còn mình đang xong mà chia sẻ ra sao nhưng mình ai mình chết bây giờ ta sẽ nhán cho ba tế bị phía kia mặt hàng tiết đào xa tại vì miền tầm nong lơ ca thoát video chấm việc thưa ai miền chùm luôn bịa sầm đấy hay bị nâng nhầm bờ bịa bị nâng chiên đó cầm rất vay toẹt thẹt này hai thằng hăng xá nữ cảnh đá bật liên chân ho protein mà lấy gì có là làm phù ocon đây mình bán vay và top này ocon đây mình bán vô kê không bao rồi không ai từ cái vắt cháo nơi cảnh đá thì cũng có là làm phù và túc bên này bán mình ấy đi ấy lời chấm chăng ai bằng ôn tầng ốc nia đắp prom tiền tết sơn na sầm lén rước co sạc cam mà phết tại sao sẽ đai bằng ôn hàng vật chúc đòi mình bán tết sơn na rụp phết nơi bên ông cứ tham miên mà cầm đó cứ cái chặt cái bạch róm và hay miên nẹt cắn tu sập bị bảy cường nó cứ tha thọt nè trao vào linh vật chung với những tơ thọt nè rộm và thọt nè rộm hãy cái chặt lên lưu lưu đồng bày rộm dưỡng còn mình vô thả ta không mùi mùi tầng ổn lúc sợ bài chất dạng mất rưu mùi có prong thọt với chì video đồng bày và chỗ ta bật chùm riêng cả ra ok rưu mùi có âm TV dạng ná dưỡng mình vô tế tái dưỡng khơi khang dụ của chân mà krom tiết nó là quạt tư phân hệ bếch quạt có lướt tu sắp thoát sắc cam mà phép rõm rết chẳng ổn lúc cái bê là phía kia mà khang khang rõm khang khôi xế chọn chăn lẹ cả ná nó khơi phía kia khả nét thoát đòi vô cho tụ đặc lăng phê chẳng có đá mó cho chê cái này tầy bà à lấy xong tè xà nà sần ná bà rồi miền bò miền bức xa ấy xâm bao mẹ lấy chê sần ná สมบูรณ์ดาราสมัยกีตาร์เกรย์ไงนั่นได้แต่ปุ่นนี่ตอนนั้นต้องผมเอาเสียงจิตไม้สักประมาณอันนี้ไงเป็นวาเลนมาเลจับบัตรเสียงลื้อๆไม่แกงแกงยังจิตไม้ไอ้คนไงเลย มาตลอดวันทุกคนก็ต้องมาเถอะไอ้ที่ตื้อแต่เมื่อไอ้เคยจะปีไหนปีนั้นอันนั้นจองแอบทำไมปูนขมายปูนขมายตอนนั้นก็ทลายโนนะปูนทลายโนไปเลยโนไปเรียนยืนทางหมดรวมเรียนการเงินอะไรก็ไปกิจสายโรคนี้เรียนทำอะไรเรียนยืนทำอะไรโนก็ลาลำพูเบอร์อันเจริญมาบอกไปกิจสายวิสัยวิอัดเรียนดังชอบดังไอ้ทำมาสกปรกสมัยสไลน์น่าแต่เราสบายเราไอ้มันจะไอ้คือได้ปวด ปวดอะไรปวดอาไอสะดอกยาเนี่ยดอกนาดุดุเตะอาโยลิขมาอาโยลิขมาดุดุดุขาเนี่ยนะเดี๋ยวไปยักเดี๋ยวไปลุกได้ยังสะดุดล่าโยสะดุดล่าให้เราไปมือเวียนไปจัดเวียนจัดสปีกเกอร์ให้รวมเราก็ไล่ไปเรียนตัวหนึ่งก็ไล่ยึดเอาการสมาร์ทไล่ตัวเวียนงั้นไออัดเช็คมาเกี้ยจ้ะหัวไปอัดไล่โน้ตไอตัวสั้น
ơi đã khơi như lúc thấy em miên là tháo hay là tê thăm mà dì chạm chạm cũng cứ tao chung mùi khỉ không à mình tại khai mà à lục thêm đó lục thêm nó cứ gan chò đúng không mọi người sầm lăng mà nhạc thọt và không có Facebook cả lấy đó mà thư rưu mình trăng trở lục thêm thì hạn đôi chìm miên đôi chìm miên cũng hấp lục thêm á là chìm riêng thêm á chết không mặc ai trong mà bị chân chỉ cô mấy mà lên sọc máy anh thả đi không sọc máy bị giặt quá hay là bị cho bạt kiệt giặt bị cho bạt kiệt giặt bị sọc máy bảo trong mà đâm mà lên trong mà chân chỉ cô mấy đã thôi đại hồ đại vừa đi đi thế gì chứ bà lục thêm mơ tại mình là gì đi mình to to tê tại tầm nôn chìa đôi chìa sầm lọ sầm lăng á lục thêm á bà mơ tên nhạc thót hói bằng chênh nơi à các bà kê đi ra môi rồi biếp sầm lọ làm với anh thót sẽ ý chứ à bộ năng ok mấy như khiêm khơi bọt cầm mân môi rồi bọc bầy mất thá sang buồn thương ban vi đầm lấy thá crom nẹt thoát chiếc crom robot LDP còn cháu không biết sao nà ở nhóm mình hiện an thạc crom thằng na thế nhưng mình bộ ở cho ba và mình đang chiếc crom LDP rồi crom CVP rồi có crom CNRP nhưng mình bật cọt thế và tái nhưng bật cọt cho ba thằng thà cọt thì gì không mày cứ chia dụ của chúng không ai bị cầm. Ok. Em lấy dương thì dễ ẩm bí chậm nốt đại thá có thì dễ thá mà rôm chạc các bạch chạc lên lưu lưu hay rôm chạc các bạch nơi cảnh đá và liên dương họ này ta khóc rực trời miên dụ bó nẹ khá lục ban lực lan thà đôi chìm mình khó tội thì vì bước vào liên dân hóa cứ chia cần lấy xa thế là nặng dân ca chạp lên lưu lưu ca lột rôm truyền ấy đôi chìa mình khó tỏa vì bước nơi bó là tế cả lại anh khá tì xôn cho ba khá kì có miên và công đoàn trây rồi biếp nhạc khá kì lên sô xong lùi xong cãi chân tư nhạc xong tiền xong kế đó có kế lên và công đoàn trây lưu lưu chẳng đại những quạt thà chém cỏ vì ắt khó toay đây đấy nẹt kla bàn đặt cá đây bàn tô tơ nẹt thót thà hạt ấy có gió mỏ phò thuộc ấy việc đối chỉ chọn bò là hà kê chẳng thời thọt tới chẳng bạch phò thuộc ấy ok à lấy đi khi ông liêm khi ông chỉ chắc tung mà nè khi ông xong cho nó cần đá trăng thành che nằm bằng bốn chân rùm chiết tầng ọc nè phía bị xe khmui tiền pi cầm rùm tiền khmui đỏ tê tiết tu tiền bờ tê chỉ không ai khi ông trăng chìm riệp âm pi lẽ cần nặng nay bờ liên dần họ comment bật nơi khăn ông bờ liên dần họ admin đã thả sản nhá ham khót mình áo bà cung đoàn trầy còn bèn bật ở vây đài nơi khăn nông bà liên dân hoa đài dân đa tư cực cả lại khơi miên thả tại môi cốt cứ thả ham chụp vào đây cứ miên cực cả lại khá là hốt đo tư bà tê khá là hốt đo đặt thả ham chụp vào đây hói thêm tăng bằng chết tự lôi thả nè na hiên chuột vào đây mà đá ông kia nâng bình đây mà pon pram rồi đờ la rưng được khát đo buôn phải ông pon đờ la có miền đài nấy ở vậy để kiếm thlop vừa đầm náo chlong cắt
ប្រលានយន្តហោះខ្នាតអន្តរជាតិច្រើនប្រទេសមកហើយអញ្ចឹងយើងឃើញលក្ខណៈកាលនេះក៏ប៉ុន្តែខ្ញុំចង់ជម្រាបបងប្អូនកូនក្មួយឲ្យបានជ្រាបថានិស័យរបស់ប្រលានយន្តហោះគឺជាកន្លែងមួយដែលមានលក្ខណៈស្ងប់ស្ងៀមហេតុអីពីព្រោះយើងឃើញទី1នៅប្រលានយន្តហោះខ្លះគេចាក់សំឡេងចម្រៀងតិចតិចកំដរមានបងប្អូនណាធ្លាប់ឮអត់ជុំការគេចាក់ចម្រៀងជាតិរបស់គេដែលមានប្រជាប្រិយភាពគេចាក់កំដរតាមមីក្រូតិចតិចបើលើថ្នមថ្នមប្រហែលតិចតិចកំដរឲ្យយើងធ្វើដំណើរបណ្ដាលទៅយើងអាចស្ដាប់បទភ្លេងហ្នឹងតិចតិចមានអ្នកធ្លាប់ឮអញ្ចឹងដែរអត់គេអត់ចាក់ដុងដាងទេតែគេចាក់តិចតិចនៅក្នុងករណីដែលគេមានការប្រកាសជាសម្លេងអ្វីមួយដូចថាប្រាប់បញ្ជាក់ពីជើងយន្តហោះនេះត្រូវត្រៀមឡើងអ្នកណាយ៉ាងម៉េចអីយ៉ាងម៉េច1 2 3ប្រកាសរអ្នកខ្លះទៅបាត់កាបូបឬក៏រើសបានប៉ាសពតឬអីចឹងគេប្រកាសដែរតែសម្លេងរបស់គេក៏លឺតិចតួចដែរមែនដែរទេអញ្ចឹងយើងចង់ជម្រាបបងប្អូនថានៅក្នុងពលានយន្តហោះខុសពីនៅសួនច្បារពិតមែនតែគេមិនបានលើកផ្លាកហាមមិនឲ្យធ្វើការប្រគំតន្ត្រីឬស្រែករលេរលោខ្លាំងយ៉ាងណាតែយើងក៏បីស្គាល់ចរិតឲ្យច្បាស់ថានោះគឺជាប្រលានយន្តហោះប្រលានយន្តហោះប្រទេសណាក៏អញ្ចឹងដែរគឺស្ងាត់ស្ងៀមល្អនៅមានចំណុចមួយទៀតដែលយើងត្រូវចាប់អារម្មណ៍ក្នុងនាមយើងជាកូនខ្មែរចង់ជម្រាបបងប្អូនណានៅក្នុងប្រលានយន្តហោះហេតុអីបានជាគេរក្សាភាពស្ងៀមស្ងាត់គេចាក់ភ្លេងក៏គេចាក់តិចតិចគេហៅថារបៀបคลาสสิกឮតិចតិចណាស់ឮល្មមតែយើងស្ដាប់បានតិចមិនទួចទេហេតុអីគេមិនចាក់ឲ្យឮទី1គឺគេចង់ឲ្យអ្នកធ្វើដំណើរឆ្លងកាត់នៅប្រលាននោះឲ្យមានឱកាសអាចជជែកគ្នាតិចតិចស្ដាប់គ្នាឮដោយមិនរំខានអំពីសោតនិងសំឡេងដែលភ្លេងអបលើរបស់គេចាក់មករំខានដល់ការសន្ទនារបស់យើងអានឹងទី1ទី2សូមកូនក្មួយបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍ចំណុចនេះនៅប្រលានយន្តហោះគឺមានអ្នកដែលត្រូវដេកនៅលើកៅអីរងចាំទុកតែម្ដងស្ដាប់តន់ដែរទេបើសិនជាអ្នកដំណើរទិញសម្បត្តិប៉ះចំគ្រាន់តែទៅដល់ប្រលានយន្តហោះនោះខ្ញុំនិយាយសម្ដៅការផ្ទេយន្តហោះត្រង់ស៊ីតគ្រាន់តែឆ្លងកាត់ហើយដើម្បីផ្ទេយន្តហោះទៅមួយទៀតបើសិនជាប្រើធរៈវេលាត្រឹមតែកន្លះម៉ោងឬក៏មួយម៉ោងអីយើងបដូរយន្តហោះបានអត់បញ្ហាតែមានអ្នកដំណើរខ្លះត្រូវរងចាំដល់6ម៉ោងអាខ្លះ10ម៉ោងអ្នកខ្លះដល់ទៅមួយយប់មួយថ្ងៃ24ម៉ោងខ្ញុំធ្លាប់ជួបខ្ញុំធ្វើដំណើរពីកាណាដាមកចុះប្រលានយន្តហោះហុងកុងបាទបងប្អូនខ្ញុំត្រូវដេកនៅលើប្រលានយន្តហោះសម្រាប់រងចាំជើងយន្តហោះពីហុងកុងមកភ្នំពេញណាពីយប់ពីថ្ងៃបងប្អូនជឿ48ម៉ោងដោយសារពេលនោះខ្ញុំប្រញាប់ធ្វើដំណើរត្រឡប់មកភ្នំពេញវិញវាអត់មានជើងចាំថ្ងៃដែលខ្ញុំត្រូវមកនោះវាអត់មានអាចជើងយន្តហោះដែលវាទៅចុះពីហុងកុងពុបមានយន្តហោះឡើងមកភ្នំពេញហ្មងវាអត់មានដល់អត់មានខ្ញុំសម្រេចចិត្តថាត្រូវតែយកជើងហ្នឹងគេប្រាប់យើងមុនហើយមុននឹងយើងទិញសំបុត្រយន្តហោះពីកាណាដាមកនោះគឺគេប្រាប់យើងមុនថាអ្នកឯងត្រូវទៅដេករងចាំនៅហុងកុង2យប់ខ្ញុំថាខ្ញុំយក
ពីព្រោះថាបើរងចាំអាផ្ទៃជនហោះភ្លាមតែម្ដងត្រូវប្រហែលជាកន្លះខែទៀតអានឹងបានមានអាជើងហ្នឹងអញ្ចឹងខ្ញុំប្រញាប់ត្រឡប់មកធ្វើការងារវិញហើយជំនាន់ហ្នឹងខ្ញុំនៅធ្វើការនៅឆ្នាំ2003 2004ខ្ញុំនៅធ្វើការជាមន្ត្រីរាជការនៅឡើយអញ្ចឹងវាផុតច្បាប់ខ្ញុំបាទខ្ញុំទៅរហ័សរហ័នត្រឡប់មកបំពេញការងារវិញអញ្ចឹងសុខចិត្តជឿរើសយកអាមកផ្ទៃយន្តហោះនេះនៅហុងកុងទៅដេកនៅពលានយន្តហោះបងប្អូនហើយដេកនៅពលានយន្តហោះមិនមែនអត់មានសន្តាគារដេកទេនៅក្នុងពលានអត់ទេគឺដេកនៅលើកៅអីរងចាំកោយវលីហ្នឹងទៅឃើញអត់ដូច្នេះវាមានករណីអញ្ចឹងដែរនៅលើពលាននោះវាមានអ្នកដំណើរត្រូវការដេកសម្រាកបងប្អូនស្ដាប់តើមើលបងប្អូនប្រមាណអ្នកដែលធ្លាប់ធ្វើដំណើរឆ្លងកាត់ពលានយន្តហោះអន្តរជាតិច្រើនយល់ទេដូច្នេះអ្វីដែលយើងនាំគ្នាទៅចាក់ភ្លេងត្រហឹងអើងកងលោតរាំលោតកញ្ឆេងនេះខ្ញុំគិតថាវាជារឿងមិនគួរគប្បីទេខ្ញុំប្រើពាក្យប៉ុណ្ណឹងមិនត្រឹមត្រូវទេនេះគេហៅថាពិតមែនតែវាមិនខុសច្បាប់ពលានតែវាខុសនឹងសុជីវធម៌យល់ដែរទេចំណុចនេះខុសនឹងសុជីវធម៌ជាមនុស្សយើងគួរក៏បីយល់បញ្ហាហ្នឹងដាក់កូនក្មួយទាំងឡាយមិនមែនដាក់ការស្ដីបន្ទោសទៅក្រុមក្មួយក្មួយខាងអដិញណែក្មួយស្រីចន់ចាន់លក្ខណានោះធន់ធ្ងរពេកទេតែខ្ញុំគិតថាក្មួយក្មួយទោះជាក្មួយដែលរួមនោះមិនមែនជាសិល្បករឬមិនបែងចែកថាសិល្បករឬមិនសិល្បករអីទេខ្ញុំនិយាយថាជនរៀនជនសាធារណជនធម្មតាធម្មតាក៏មិនគួរគប្បីតែធ្វើអញ្ចឹងទេណាបងប្អូនណាស្អាប់តន់ណាហ្នឹងណាអូខេរីឯក្មួយដែលជាអ្នកថតនោះធ្វើអត្ថាធិប្បាយនោះល្អហើយត្រឹមត្រូវហើយក្មួយទៅហ្នឹងគឺមិនខុសទេដូចអ្វីដែលយើងពោលអញ្ចឹងថាវាមិនគួរគប្បីក៏ប៉ុន្តែអ្វីដែលក្មួយពោលវារៀងលើសអាត្រង់ថាក្មួយប្រើពាក្យថាហ្សែនជាខ្មែរអាអំបោខ្មែរហ្នឹងទៅកន្លែងណាថោកកន្លែងហ្នឹងបើសិនជាក្មួយក៏បីប្រើពាក្យថាអេក្រុមអាអស់នេះឬមីអស់នោះយើងប្រើពាក្យតាមមកក្រុមនឹងបានហើយណាកុំប្រើពាក្យហ្សែនខ្មែរពួកខ្មែរអំបោខ្មែរវាអាចប៉ះពាល់ដល់អ្នកដតីដែលជាខ្មែរក្នុងនោះមានក្មួយឯងផងដែរក៏ជាខ្មែរដែរហើយក្មួយឯងដឹងខុសដឹងត្រូវស្ដាប់តន់ទេក្មួយភិក្ខីខាងក្មួយដែលជាអ្នកថតគេនោះក៏ក្មួយមានកំហុសពាក្យសម្ដីរៀងធ្ងន់បន្តិចវាប៉ះពាល់ដល់ពុជសាសប៉ះពាល់ដល់សាធារណជនខ្មែរដល់តែទៀតអញ្ចឹងយើងក៏បីថ្ងៃក្រោយខ្ញុំនិយាយឥឡូវរឿងនេះវាផុតកន្លងផុតបាត់ទៅហើយណាកន្លងផុតបាត់ទៅហើយវាគ្មានអីអស្ចារ្យទេវាគ្មានរឿងអីធំដុំទេខ្ញុំឃើញខ្វួយខ្វួយមានការជជែកគ្នាតាំងតសៃកឥឡូវនេះតាមលឺព័ត៌មានហ្នឹងលឺប្រហែលជាមានភាគីខាងក្មួយលេងនវត្រានោះតំងជាមានប្តឹងផ្ដាល់អីប្រងប្តឹងមកតុលាការអីណាញ៉ៃញ៉ៃទៀតយើងក៏មិនដឹងថាប្តឹងរឿងអីទេណាយើងក៏មិនដឹងដែរតែបើយកល្អកុំអីណាក្មួយកុំទៅពង្រីកបញ្ហារហូតដល់ទៅប្តឹងផ្ដាល់គ្នាស្អីវិញឆ្ងាយពេកណាបើចោះបញ្ហាហ្នឹងទៅហើយយើងនាំគ្នាកែទាំងសងខាង
ខាងក្មួយអ្នកលោតរំកញ្ឆេកកញ្ឆេងហូកញ្ជ្រៀវនៅពលានយន្តហោះនឹងក៏គួរតែកែប្រែថ្ងៃក្រោយកុំធ្វើអញ្ចឹងហើយខាងអ្នកថតក៏អញ្ចឹងដែរក៏គួរតែប្រើតាមឲ្យបានសមរម្យណាចង់សិតបង្ហោះខ្ញុំអត់ខ្វល់ទេបង្ហោះចុះបាទព្រោះអានឹងអញ្ចឹងជាសេរីភាពការលេង Facebook វាអាណាហាមមិនឲ្យក្មួយឯងបង្ហោះទេណាយល់ទេបាទខ្ញុំចង់លើកបទពិសោធន៍មួយអំពីការខ្វះខាតមួយរបស់ខ្ញុំផ្ទាល់តែម្ដងតែខ្ញុំមានសេចក្តីក្លាហាននឹងជំរាបកូនក្មួយបងប្អូនទាំងអស់គ្នាឆ្នាំ2003ដើមឆ្នាំ2003ខ្ញុំបានត្រូវចែកការគេគាត់ផ្គងឲ្យខ្ញុំទៅរៀននៅប្រទេសជប៉ុនហ្នឹងគឺមួយខែនៅពេលដែលខ្ញុំចុះពីលើយន្តហោះពលានយន្តហោះទីក្រុងតូក្យូហើយចាប់ផ្ដើមចេញពីពលានយន្តហោះគឺយើងត្រូវជិះឡានក្រុងដើម្បីទៅផ្ទះស្នាក់របស់យើងដែលខាងអតីតអ្នកចៃការហ្នឹងគេរៀបចំឲ្យយើងសម្រាកកន្លែងមជ្ឈមណ្ឌលសម្រាប់សិក្ខាកាមពីគ្រប់ប្រទេសទាំងអស់ទៅស្នាក់នៅកន្លែងនោះបាទខ្ញុំទៅរៀនជំនាញខាង WTO បាទអញ្ចឹងបងប្អូននឹងមិនខ្មិចទេខ្ញុំនិយាយពីរឿងចំណុចខ្វះខាតរបស់ពួកខ្ញុំ5នាក់5នាក់កុយ5នាក់5នាក់ខ្វះខាតរឿងអីតាក់ទងទៅរឿងនេះរឿងដូចគ្នាអញ្ចឹងតែមិនមែននៅរឿងក្នុងពលានយន្តហោះទេគឺនៅលើរថយន្តក្រុងនៅពេលដែលយើងចេញពីពលានយន្តហោះហ្នឹងយើងត្រូវជិះរថយន្តក្រុងរបស់ជប៉ុនហ្នឹងបាទសម្ដៅទៅកន្លែងផ្ទះស្នាក់នៅពេលនោះយើងវាអត់ដែរស្គាល់ប្រទេសជប៉ុនយ៉ាងហិចគ្រាន់តែចេញផុតពីពលានយន្តហោះភ្លាមពួកយើង5នាក់ហ្នឹងគឺអង្គុយផ្ដុំគ្នាបាទកៅអីក្នុងឡានក្រុងគឺក្បែរក្បែរគ្នាយើងក៏ចេះតែចង្អុលទៅលិចចង្អុលទៅកើតអូអានេះស្អាតអានេះចេះអានេះចុះអូល្អណាស់អីចឹងទៅវ៉ែស្គាល់ពាក្យវ៉ែបាទមិនរួមទេណាក្រន់តែជជែកគ្នាទេហើយជជែកនឹងក៏មិនទៅលឺខ្លាំងអីណាណាដែរល្មមទេជជែកធម្មតាបងប្អូននឹងរឿងអីកើតឡើងអត់រឿងដែលគួរឲ្យខ្មាស់គេបំផុតគឺតៃកុងឡានបើសនោះបានងាកមកប្រមានយើងដោយធ្វើដាច់ទេបងប្អូនជឿទេតៃកុងឡានបើសនោះរថយន្តក្រុងនោះណាអ្នកបើកឡានរថយន្តក្រុងនោះគាត់ងាកមកមើលសម្លឹងយើងគាត់ធ្វើដាច់ហើយគឺហាមមិនឲ្យយើងឡូឡាកុំឲ្យយើងទៅចែកត្មងណាពេលនោះយើងចាប់តាមយល់ភ្លាមអុញចុះមកនេះជីឡានក្រុងហាមអត់ឲ្យនិយាយទេដែរមានអីបងប្អូនយើងក៏លេងមើលទៅជនជាតិជប៉ុនទាំងឡាយដែលជីឡានក្រុងជាមួយយើងជាង40នាក់គេដេកទាំងអស់គេដេកអលីងគេសម្ងំឲ្យចារឹកជនជាតិជប៉ុនឲ្យតែឡើងរថយន្តក្រុងឲ្យតែឡើងលើអីណែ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 រទេសភ្លើងគឺដេកមកគេសម្ងំដេកគេសម្ងំដេកបើអ្នកមិនដេកក៏គេអានសិភៅអាចស្ងៀមណាបងប្អូនយល់នេះខ្ញុំនិយាយអញ្ចឹងគឺយើងរំខានគេពេលនោះហើយដែលធ្វើឲ្យខ្ញុំនឹកឃើញមកទល់ថ្ងៃនេះបងប្អូនជាង10ឆ្នាំហើយខ្ញុំនៅតែខ្មាស់ខ្លួនឯងខ្ញុំនៅចងចាំហើយខ្ញុំផ្ដាំកូនផ្ដាំចៅថាអានឹងហើយដោយសារតែយើងធ្លាប់រស់នៅក្នុងសង្គមរបស់យើងវាផ្សេងបងប្អូនដឹងស្រាប់ហើយយើងនៅតាមឡានក្រុងឡានអីឡានតាក់ស៊ីបងប្អូនមើលស្ដាប់មើលទៅចាជែកគ្នាវល់ពេញនឹងវ៉ែគ្មាននឹងអាណាជាអីទេមែនឬមែនអានឹងចរិតរបស់យើងតែដល់ទៅពេលយើងចូលទៅឡានក្រុងឡានក្រុងនឹងគេហាមតែមុខគេផ្លាកគេគេហាមឲ្យជក់បរិយតែគេអត់មានហាមធ្វើសញ្ញាអញ្ចឹងទេណាមែនយល់យល់យល់ខ្ញុំនិយាយអញ្ចឹងហ៎គេអត់មានដាក់ផ្លាកថាហាមមាត់ឡូឡាទេតែសុជីវធម៌របស់គេគឺអញ្ចឹង
ยลได้ตีบางปอนโกนขมวยนิชมเลือกที่หอบตัวคลุนขยมขยมเมียนสกัดใดคลาหันจมเรียบอัมปีเพียบหลงงคลายหรือบ่เอาไม่หรือบ่ปูเนี่ยก็ทะเลาะจูบจังได้แต่ยืงมันโตจัดตีเธอไม่บ่ายืงเวียนจังไอ้เธอไหมจังชมจังใจรมเล็กเมรินข้อนี่กำข้อนี่เน้เอาบองโอนโกนขมุยยกตือปิจารณาประยัดประยัยประยัดตือสกเกจีลางครองนะแบบตะโลล้าประยัดเกินมือมกยืนไงให้กิสุยไอ้มาบีประเทศน้าวีโบโดยยกเลยนั่งกลมเอียนขมานั่งกลมหกลุ่นหน้าขมุยขมุยหน้าตะเฮียนประชมกเติร์เฮียนต่อตัวเขากลมเจ๊แต่ปรังจะเจ๊จะรกเติร์เป็นนาขมวยขมวยในใต้มินเนี่ยจะเจ๊จะรกเติร์ขมวยมันอายสกอลขมหอเป็นนาขมวยมันแต่ตัวสกอลขมหอหรอบอกล้วนขมวยในแต่ดาวเลยเพลเขาหรอได้สับต้อนได้ตีบองโอนนะช่องจะเบียบบองโอนเรื่องมวยที่นี่ก็เชี่ยปีศาจมวยได้เชี่ยทอมมาด่าขมายยืงอ่ะบางปอนะยี่ยมปีเรื่องตู้รุ่งสับสำเร็จโร่หรอบ่ตู้รุ่งสับจนตอนบนอ่ะเมียนบัดเพลงเมียนไอ้ยี่ปีดั้มมาลังไงลื้อบนลิ้นเมียประมาณลื้อไอ้ลังจังแบบสามสิบไม้กันนะลื้อสำเร็จตู้สับยืงโร่ได้เป๊กให้โจลมายี่ปีเพลงลือลืออัตโต้เขาจับได้แบบใหญ่จักรได้จักรชื่อเสกโลลาโยกเต็มมาดองแต่เนยจะปนอัตเต้บอมปอนเนยขนมตู้รถเพลิงก็ได้เนยขนมรถยนต์กรองก็ได้คือถ้าขมิ้นลือสำเร็จโรตูสับสมใบแต้มหมักเออขมิ้นลือติก็ปัตย์เกิดได้สำเร็จเนี้ยเนี้ยย้อถือจริงถือคือเลือกตู้สับแล้วในยีติติเนี่ยคลาดหดดอมมันเฮียนในยีนึกต้องกับไอ้เงยเทียบปีโผล่เนี่ยแต่ปลายครูนกวาดนั่นคือกระปุกแต่สมบกเปโลไฮก็ต่อตู้สับก็รถน้อมน้อมนอตอนนั้นจ้องอะไรเนี่ยลานกรงต้องข่อยก็ตุยข่อยดอกเบี้ยมันนึกลานกรงเราจะปนนึกเบี้ยอะไรเนี่ยปะก้นมีปะก้นมาเพราะลานกรงไงเราจะปนมีปะก้นนอจะโจปนยีน้องน้องก็ตบตึกน้องปะก้นยัยกาการู้ใช่บางเกตลับเอาไปกิสงอมทีกิไม่ใช่ชีวิตท้อหล่อนะประชีจีดเกนะบองนะบองโอนะโอเคสับตัวแล้วนะจนบทนี้นะอันนี้เกี่ยวกับดิสซิปลินพลังยังจังดิสซิปลินสุขชีวิตท้อในการรู้ในการสังคมโดยฉะนั้นสำหรับสิ่งใดมาวิ่งขึ้นมันจังที่มีวิดโอลูกต่อเต็งคืนนี้หรือไงหรือไงฉะนั้นในครั้งนี้ผมมันจังรีบรอบไอ้แบงค์ช่างไอ้เต้แต่ผมจังอัมพิวนิวมาลองเตี้ยสำหรับเสกได้บอกวันผมกรอนแต่จังจะมีเรียบแต่ขมุยขมุยเพื่อกี้คางรอมแรงกอดเธอแต่เจ็ดแต่ตัวสควอลโยกาปัดถักล้วนปัดเจ็บบ้านสร้างเลยกับห้องมวยได้เหมือนกูเธอหายชุบเธอแบบต่อเธอเตี้ยเพื่อกี้คางขมุยขมุยแต่ทอดเก้ปลาปลาสุดในการทวีอธิบายตรมตรายแต่กอบใบขมวยกลมยกปูซักมวยต่างมูลยกตะลิงสาวจังบาทาจังสไลอ้อยทาอ้อยจังติตินมนุกมามนุกขมายมากรมนั่งใบไอจอมมากรมนั่งโอเคแต่ปนังเถียงเรื่องมวยตีดเอาไว้แต่เล็กลื้อใจมาบันมันนี่ลื้อทามวยออกหนาเล่นตะวัตรานุบานไอเมตวีปรองปังปรองปอลไอปีเรื่องนั้นคือชมกฐาเบอร์อาจกลมปังปอลขี้นะประชุบถมปังเตยนะก็รอได้โอเคสาริไอ้กับมันท้าตาไอ้ทั้งไงนางงบตานะตาเรียงซีเหม็นรึกมัวไอ้จังจังสู้ไอ้อาสาเรียส
Su anh ngày nào ngọp à? Và hai chị anh là ngung đó thằng đi rửa ấy. Thằng ngày na anh ngọp. Cứ thằng ngày nuôi hai để anh chụp đọt thằng hàm. Khu cơ ba là anh cứ lên đá, bẹt đồn anh cứ lên luôn. Mai ơi anh còn chẳng đài. Ở bụng mà đài không mùi anh chỉ đồn gì ta, không mùi anh cứ chẳng rộp tiền luôn anh phong. Vô lẽ chọn trăm ná, chẳng lõi mình tại bản năng tê nào ổn ná. Nâng ngài. Thằng ngày na đài anh slap. Rư cỏ anh slap. Cứ thằng ngày đài anh chụp đọt thằng hàm, rư anh chụp đọt thằng hàm. Anh slap hay. Anh có slap đài. Chúng lỗi mình tập bản năng. Vô đây nè. Hả? À quân á. Bên đi. Hát ấy bằng chừng lớp rừng nâng. Rương American hay nâng rương chân. Đại miên bó tầm biến nơi khăn ông bảo bó tầm xa rồi bó. Bó tế Campuchia. Nơi bên đi. Dương ban khơi mà lúc mai. Pi cầm. Cầm bông tay đàn đàm khá nét đây cần đàm. Mà lúc mai mùi cầm đây nì dông bà chẳng. Bạn đắc ca cháu bà cầm. Mà lỡ rê ra tha bị bà. Tha mạch. Bộ kê thả. Rất tha bị bà. Tiếng cầm phụng bình bạch cho bọn đi. Cứ cầm bông tay chắp tay cho mỗi chân. Cứ khổ. Chỉ bị xe chênh bị mót à mà xe ràng xì. À mà xe ràng xì cứ chìa mình đúc. Mình đúc chắc. Chấm kết tham mình đúc chắc. Mà các ba đi cứ chẳng ráy nha. Chẳng ráy trong tha con này dễ ách hẹt phẩm. Cót prân để dây tha. Cá sai cúp. Cá chong mất tập hiệp. Cá rốc xì chữ mùi nâng bà tê chân bà chữ bọn đi. Cứ chứ bà cháy ạc rõ rõ bà tê chiên. Rèng xì bàn đắc tùm nê tha. Viết xà rõ bà chê chôn Campuchia. Nâng khai tờ chia Pol Pot tì pì. Rèn xì bàn thì dây thả. Xôm bọn phô ôn khám ai cùng lịch bảo vật tại sao. Đòi xa chân đi hỏi. Từ vơ ở miếng cá cắp xâm lắp. Bảo chìa bảo rạc khám ai nia xa máy bảo bột. Nít cứ chìa xâm đầy rồi bảo rèn xì. Chân dương có khơi xa căm bà chân đài con trô khang bà chẳng. Bộ kê minh xa bài chất. Chỉ mỗi nâng rõ tháp thì bá, đại tớ chắp tay chỉ mỗi nâng chân. Đại tớ rô xì chỉ mỗi nâng chân. Khăn lông bê sập tháng ngày nỉ tì, bách chở bón nỉ tì. Rồi hốt đoàn miên nạ vì phía nè dô bái mà chùm nôn. Nơi ai kêu bà tê. Tại anh tài phía diêm chanh ác tờ bót chanh sô. Bần dô lòng bí phía ác rõ, rồi bó chân. Bộ kê tài anh tài phía diêm nỉ dê ám bí bút thơ bót, rồi bó chân. Bố kê tay tay để dây âm phí này vô bài khô khơ rồi bỏ chân. Bố kê tay tay để dây âm phí ở vây đại chiếc phần lật tập hòa pra pra rồi bỏ chân. Rốt tăng phí, lan tăng phí, mất tố tăng phí. Xong phần lật pra pra rồi bỏ chân, sất tại cho mà xuyên tầng ọ, sất tại bọc pra tầng ọ. Hả nâng nhạc này vô bài, nhạc vị phía này vô bài, môi chùm nốt nả nụ. Dướng bàn lưu bình tự chiếc. Hả nâng viên mặt krom dần tay. Bọn phố đại lưu đại tê cho lời. À vậy là dương lượng bánh bánh đi bọn phố thlop lưu đại tê. Thlop bà tê đại tê. Thật đại. Nẹ lên Facebook bà cất chị đại. Tại mất nẹ sạp bà xúc. Ai miên phiếp cho lọc bà hậu. Ai mình lưu nâng ai mình đăng. Tại ở lớp trực đăng. Cháu rừng bất vì dạng bệnh. Rừng bất vì dạng bệnh. Rừng bất là bậc mẹ. Khi nhóm chóng rừng lực bằng bốn thả.
đòi xa khi ai chậm lực đấy cứ đòi xa nhóm đi mình men lư kỳ tha thế cứ thlop chòng cắt thlop lụ ru chiết đúc cứ sằng kềm bắt chay nơi sằng kềm chấm xong lực trăm chân năm mà bón phẩm bốn nổi chất sắp mà bạn này môn chất sắp bạn dây sẽ bay sẵn công liên dông bạn dây xong này dây trăm mùi bón phẩm bốn rồi chất sắp bón bón cầm bắn mà bón phẩm bốn nổi chất sắp bất tí ca đọc phẩm bay mình đi mà bón phẩm bốn nổi chất sắp vì cứ chia trả răn này cá plắc đô mùi kể hai tháp bạc đều bọt bà bạc đều bọt bên đúc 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 bạn được bọn mùi bọn lùa lông rồi bọc xong công riêng để dùng hỏi cát lớn và tia dương có chập đám hai tha xa thiên là nạ rập khám hẹn bắt đầu tùng chì bắt đầu lên chiết bắt đầu rồi biếp cục cổ ắt miên sạch tê miên bà thi nê thập đầy dô lọt bà chắp bị bê tông bảo lương sang kềm tụt lại tay ở vai để dựng đằng bê nu cứ miên pi phía kia bỏ ra tê nơi trên ca pi à khăm ai kháng lần nào khăm ai kháng xa thiên hạ rồi cứ cang ca pi nâng ốc và thầm sập bẹp sập giang pi sầm nặng xa rất nằm đây ai khăm ai mà kháng tiết kẻ hai tháng khmer nẹ to su nơi khnông prey nẹ khla cho non nông kẻ hai tạc khmer cả hòm cứ dứt đăng cho ba tham miên chân chân và chi mình đất cứ chỉ nẹ cà pí cá ô bà thóm bị cởi khăn hòm thế nhá chân à sang kriêm rồi viên và chia chiết khmer nâng khmer bạn tục là bạn tụt lại nét đại sáp bất bạc cứ khăm ai nằm khăm ai làm bị cắn còn miên sáp trâu chăng là lứa sờ là phun sọc khăm ai đây tại chậm lại tao nấy mũi để không còn mình dơ chấn chuối khăm ai cả hòm tại ắt miên khăm ai còn tọp chấn trâu lứa sờ là phun cam bị chia tì Amrit chui lần nào tại khám máu thì hiện Amrit miền châu chăng rộp rồi lỡ sẽ mở rộp hôm Campuchia mà tôi lần thay đi dừng nơi rộp chăng khám máu thì hiện Amrit mình toàn ốc phòng mình đại tì hả nâng chỉ mệt mũi để dừng xong ở miền cá chạp ở rộm tì ai lời đi có mấy vệ chung ai phim chăng ai bóng phá ôn con khám mùi tầm ọc này bán tiết sân nà nâng sạc thả tờ bất tạc ca vi ạ tây tạc ca viên miên hướng ấy cạt lạc viên miên hướng ấy cạt lạc cạt vi sân khiếm đúng không á tam cạt bất ra miên rộp rơi video tại khi em xong sẵn dốc nâng con video khlay khlay là mồm ba này tầm bây giờ mà phải chạy bóng phá ôn thà ta sa hạ rát ảm rích ta phía kì kháng chân bán thơ ở vầy khá mà lơ miết tập hôn cam bà chìa rồi bỏ dường hả lơ nít xong bóng phá ôn tê xà nà ní mùi Le Général Clayton Abrams qui a succédé à Westmoreland comme commandant en chef des forces américaines au Vietnam convainc alors le président Nixon de l'intérêt d'attaquer le Cambodge. Il faut détruire les bases arrières du Viet Cong pour mieux préparer la vietnamisation. Et cette démonstration de force peut enfin amener l'ennemi à accepter cette paix dans l'honneur, selon les termes du président Nixon. Pendant un an, les B-52 vont déverser plus de 100 000 tonnes de bombes sur le Cambodge. Sans grand résultat.
នេះគឺជារូបភាពកុំវាត្រាការទម្លាក់ក្របបែក B52 បងប្អូនខាងមជ្ឈុបបាទយន្តហោះ B52 ទម្លាក់ក្របបែកលើសមរភូមិកម្ពុជាយើងបងប្អូនទុកបាទបងប្អូនឮសម្ដីផ្ទុះទេគេថតពីលើយន្តហោះ Cette incursion mortelle au Cambodge va indigner le monde entier et littéralement soulever le cœur de l'Amérique.Début mai 70, sur tous les campus, des milliers d'étudiants protestent. Le 4 mai, dans l'Ohio, à la Kent State University, ils se heurtent à la garde nationale. 4 morts, 14 blessés. Le lendemain, 1,5 million d'étudiants sont en grève. 100 000 personnes manifestent à Washington. Le Congrès prend l'affaire en main. Il y va désormais du salut du pays.Le 24 juin, le Sénat abroge la fameuse résolution du golfe du Tonkin. Le pire n'est que j'ai l'homme neuf tard là-bas. Pour que j'ai un chemin, j'ai un truc chèque. T'es que t'es d'abord. N'est que j'ai l'autre grand. Homme sans trait. Il doit trouver une solution. Et vite. Le pire n'est que j'ai le pire. T'es moi. J'en ai un pire. T'es bon pour autre chose. L'autre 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 chose.បំបំណាបាទឯកសារដ៏ខ្លីនេះអត្ថាធិប្បាយជាភាសាបារាំងជារបស់ជនជាតិបារាំងគេចងក្រងទុកហើយគេបានបង្ហាញអំពីភាពមហន្តរាយនៃការទម្លាក់គ្រាប់បែកពីយន្តហោះ B52 ពិបាកនឹងបញ្យលក្មួយក្មួយឲ្យយល់ថាទៅស្អីទៅដែលហៅថាយន្តហោះ B52 របស់សហរដ្ឋអាមេរិកនេះមកទល់នឹងពេលនេះមកទល់នឹងឆ្នាំ2019ទៅហើយនេះយន្តហោះ B52 វានៅរក្សាតំណែងយៈរបស់វាជាយន្តហោះទម្លាក់ក្របបែកធំបង្អស់របស់សហរដ្ឋអាមេរិកដដែលយន្តហោះនេះផ្ទុកបានក្របបែករាប់ម៉ឺនតោនមិនសាមញ្ញពេកទេពេលទម្លាក់ម្ដងធំណាស់អាមួយនឹងធំណាស់បងប្អូនធំណាស់ហើយពេលដែលវារុយទម្លាក់ម្ដងណាបងប្អូនដឹងវានៅឯណាទេវានៅបន្តិចពី10គីឡូម៉ែត្រពីដីទេវាអត់ហ៊ានហោះទៀតទេហើយគ្រាន់តែយន្តហោះប្រតិកម្មតូចមិនក្រោមពី4គ្រឿងទៅ6គ្រឿងទេត្រូវហោះអមសងខាងដើម្បីការពារវាធំណាស់ហើយបងប្អូនគិតមើលសមរភូមិស្រុកខ្មែរយើងតូចឲ្យប្រប៉ិនមេដៃអាមេរិកកាំងបញ្ជូនយន្តហោះខ្នាតយក្សខ្នាតយក្សហ្នឹងគឺខ្នាតធំជាងគេបង្អស់លើโลกបងប្អូនស្ដាប់តន់ដែរទីអាយន្តហោះនេះតែធំណាស់បងប្អូនមើលរូបភាពវាមើលរូបភាពវាធំណាស់បាទធំណាស់ហើយទំហំនៃមហន្តរាយរបស់វាបងប្អូនណាមួយក្របរបស់វាគេថាក្របនេប៉ាល់ណាប់អញ្ចឹងឯងអាក្របនេប៉ាល់អាធំធំហ្នឹងឯងធំហ៎ក្របវានឹងមួយក្របបងប្អូនដឹងវាផ្ទុះឡើងហ៎វាបង្កើតបានជាត្រពាំងទឹកមួយយ៉ាងអស្ចារ្យជំរៅត្រពាំងអា B52 ហ្នឹងអត់មានក្រោមពី3ម៉ែត្រទៅ5ម៉ែត្រទេទៅតាមសន្តានដីហើយមាត់រណ្ដៅអត់មានខ្វះពី30ម៉ែត្រទៅ40ម៉ែត្រទេអាកន្លែងចំណុចដែលវាធ្លាក់មកវាផ្ទុកហ្នឹងសម័យអាពតមនុស្សរាប់លានអ្នកគាត់តែដើរលុបរណ្ដៅអបេចំណុចហ្នឹងគេហៅថារណ្ដៅអបេដើរលុបលុបដោយចោបលុបដោយបង្គីមនុស្សរាប់លានអ្នកមកស្រុកខ្មែរសត្វតកងចល័តកងធំធំបាទក្របណាប៉ាល់បងប្អូនធំណាស់ហើយទម្លាក់មិនមែនតិចតួចទេណាបងប្អូនបាទយើងមានឯកសារមួយទៀតណាគឺសង្គ្រាមនៅស្រុកខ្មែរនេះយើងជាអ្នករងគ្រោះធាតពិតដំបងឡើងណាបងប្អូនកូនក្មួយ
cứ việc cao lao là lỡ tật đây Việt Nam phải đó tê Việt Nam hàng chương hàng tập bông kiểu vậy khi à dương đi sao mai công riêng thì dùng đi cái hai thá sao mai có xanh thì phiệp và tê chọp dương nó nghe kịch băng khi à dương ắt bán cho băng khi tê dương cất tại pi co sang và tê dương có bật tài trong bàn chọc việc ban hi châu mà sọc mai dương hi châu mà sọc mai dương สังเกตมีเฮียบางคนโยลอัดเฮียโจลมามีแต่ภูมิยืนเติบเพื่อไอ้ยืนกาดกาดกับสำหรับคนนี้มันจะจับมันจะหายทางพิกิจันคือปัจจุบันช่วยอปทอมขมายมาค้างนักลงเปรย์ไอ้ค้างพิกิอเมริกปัจจุบันช่วยนักอปทอมขมายมาจมเฮียนเตี้ยมาค้างเตี้ยนายรัฐบาลลุนนองแนะได้สลับแนะได้ร้องตุกเวทนี้คือยืงเตียงออกนี่โอเคคราวหมดเตียงยืงเคยแต่ทั้งไงดับประปีเมษาชั่นนำมาปอนผมบนร้อยเจ็ดสปรัมพฤติกาปะเลยวัดระบบขมากระห้องใช่ไหมลุนนองได้มีนอเมริกชุ่มเชิงอุปถัมภ์สับแบบสับยางจังยึงสังเกตปนั้นโอเคมีนหยุดบอลมีนหยุดบอลระบบแนววิพีจำนวนดาวมันนะได้จำนวนขี้จำนวนขี้จำมวยนั่งอังพวกไรต่อมาเยอะเพียงบาทก็ทรอบจำนวนขี้ได้ยำส้มตัดจงเอาหมูปีเรื่องปัญหาอากาศประเทศยาสหรัฐอเมริกถ้าจังทำไมกระห้องถ้าจังแต่จบลอยซาแต่ควักกาคอมโทรปีมหาชนในปีนู้จุกจี้ระบบทำไมกระห้องทำไมกระห้องอัดเมียนหลุดกระทำไมกระห้องอัดเมียนในวีจำบังทำไมกระห้องอัดเมียนยนห้องจำบังอัดเมียนยนห้องเบียสปีไม่ใจใจก็ขมิ้นต่างออกทำไมกระห้องมีแต่สบายจึงกังหลานมีแต่กระมาบังก่อให้นั่งกำเพลิงธรรมดาธรรมดากำเพลิงได้ครับเปิดปิดกำเพลิงได้กำเพลิงยืนธรรมดาธรรมดามีรกแก่มีไอ้คลาคลาแต่ยืมเป็นนัดเมื่อเคยนี่เมื่อเคยคือท่าปลอดเชียจุนเพชรันนึกน้องตะโกขมาสมัยนู้นคือคอนโทรลจารณะต่อสู้ระบบขมากระห้องดอยซ้ำเมื่อเคยตรงเวอร์ระบบรัตกาลนนลเชียรัตกาเชียรัตเชียรัตทับปีบาลได้ปัจกาโยเทียนยมได้จิจวนปุกรลุยกู้ท่ามหาศาลขนมสมัยหล่นดอลลุกจังงั้นเพื่อไอ้เหมือนลูกขมายแดงนึกขนมตีกรงผมปิ้งก็โดนจิตตะไคร้ขนมดำบานดำดอกกู้ท่าอัดโจจัดระบบหล่นดอลตีจังแดงสมาระใดแดงซ้ำไปเรียกกู้บ้านอปธรรมกอมโตรเตจัลนาขมายกระหอมนี่คือเจ้ากระตาเจ้าจุ่มเนี่ยระบบขมายกระห้องบางปอนตัวสกอลนั่งอัดชมบัตรีบรอบปิดยุทธศาสตร์เฟอร์สังเกตมโอ้วิเวชไงนะฮะนั่งเหยียบบอบอันนั้นตอนแต่เนี่ยแหละกีปลุกเรื่องนั่งเอาไปคลั่งแล้วนั่งบันไอรีบรอบอ่ะแต่ยังส้มในยี่จีรุ่มตัดแต่เพียบในโยบายสังเกตมยุทธศาสตร์คือไวอัดชนะขมายกระห้องทีระหดดอลเมียนมนตรีนึกน้องชัวรัฐาพิบาลลนนลริชกาลนนลรัตกาลนนลจะลำริชกากระโดเชียเนี่ยมีนตรอบสมบัติออกญากระหับประเดี๋ยขน้องระบอบลนนลกอบบ้านช่วยจีธนามเป็ดช่วยจีลอยกะช่วยจีเบียงอาฮาอังกอสเพย์ดอลกำลังทำไมกระห้องพองได้ฮัทได้บันยืนยันยัง
យើងមានសម្លេងរបស់ខៀវសំផនខៀវសំផនបានអះអាងថាពិតប្រាកដជាមានពួកនាយទុនស្នេហាជាតិណែខៀវសំផនបាននិយាយច្បាស់ណាស់ថានាយទុនទាំងអស់មិនមែនជាសត្រូវរបស់យើងទេក៏ប្រើពាក្យយើងនោះគឺបដិវត្តនាយទុនទាំងអស់គឺមាននាយទុនស្នេហាជាតិពីព្រោះនាយទុនទាំងអស់នោះបញ្ញវន្តទាំងអស់នោះមានបញ្ញវន្តនេះក៏ប្រើពាក្យពីរបញ្ញវន្តនិងនាយទុនទាំងអស់មិនមែនសត្វតែជាសត្រូវរបស់បដិវត្តទេអានឹងខៀវសុផាន់ក៏និយាយអញ្ចឹងក៏និយាយអញ្ចឹងច្បាស់លាស់ពីព្រោះមានបញ្ញវន្តជាគ្រូបង្រៀនជាមន្ត្រីនៅក្នុងជួរលន់ដល់ក៏ដូចជាពួកអ្នកមានជាតកែរោងចក្រជាអុកញ៉ាជាសភីនៅសម័យលន់ដល់ក៏គេអត់ពេញចិត្តជាមួយនឹងរបបលន់ដល់ដែរឃើញទេអញ្ចឹងហើយកត្តាជោគជ័យរបស់ខ្មែរក្រហមគឺវាផ្អែកខ្លាំងជាងគេទៅលើការគ្រប់គ្រងប៉ិតមែនតែវាជាសង្គ្រាមប្រដាប់អាវុធវាមិនមែនជារឿងបោះឆ្នោតដោយរອບសិលឹកឆ្នោតអាណាច្រើនជាងឈ្នះមិនអញ្ចឹងទេមែនលទ្ធិប្រជាធិបតេយ្យដូចយើងបោះឆ្នោតនៅស្រុកខ្មែររាល់ថ្ងៃនេះមិនមែនអញ្ចឹងទេណាបងប្អូនណាគឺកម្លាំងគ្រប់គ្រងផ្លូវកាយផ្លូវចិត្តនិងផ្លូវសម្ភារៈកងទ័ពខ្មែរក្រហមច្បាំងដោយឆន្ទៈកងទ័ពខ្មែរក្រហមច្បាំងអត់ចង់បានសាក់អត់ចង់បានយុះអត់ចង់បានប្រាក់ខែច្បាំងយកឈ្នះយកជីវិតទៅបដូរងាប់10ចូល100ងាប់100ចូល1000នេះគឺជាឆន្ទៈរបស់កូនខ្មែរសម័យនោះកងទ័ពរបស់លន់ដល់ច្បាំងយកប្រាក់ខែច្បាំងយកស្បៀងហូបច្បាំងយកបុណ្យស័កមុខមាត់ណែវាខុសគ្នាអាហ្នឹងនិយាយពីរឿងស្មារតីកងទ័ពកងទ័ពលន់ដល់ទៅកន្លែងណាប្រជាពលរដ្ឋជេរម្រាយក្តៅក្រហាយព្រោះទៅរំលោភកូនកំមុំគេទៅប្លន់យកផ្ទះសំបែងគេទៅបាញ់គោបាញ់ជ្រូករបស់ប្រជាជនតាមមូលដ្ឋានសមរភូមិទៅកន្លែងណាកងទ័ពលន់ដល់គឺថាទៅដល់កន្លែងណាចៅ500កន្លែងនោះខុសគ្នាពីកងទ័ពរបស់កងទ័ពរំដោះកងទ័ពរំដោះទៅដល់កន្លែងណាប្រជាពលរដ្ឋជួយលាក់ជួយពួនផ្ដល់បាយផ្ដល់ម្ហូបអាហារឃើញទេអាហ្នឹងឯកតាចាញ់យល់ទេបងប្អូនខ្ញុំនិយាយប៉ុណ្ណឹងយល់នៅអឺអូខេឥឡូវយើងនិយាយអំពីចរិតរបស់អាមេរិកវិញគេឆ្ងល់រឿងនេះមួយទៀតគេឆ្ងល់ថាអញ្ចឹងឆ្នាំ75អាមេរិកបានរត់ចោលសមរភូមិទីក្រុងភ្នំពេញឡើងឧត្តមភិកចក្រព្រៀបកងទ័ពអាមេរិកទៅអស់លីងនៅពេលនោះយើងអាចចងចាំបានថាទីក្រុងភ្នំពេញបានត្រូវគ្រប់គ្រងដោយខ្មែរក្រហមក្រន់តែចូលរំដោះភ្លាមថ្ងៃ17គឺថ្ងៃ17ហ្នឹងឯងក៏ជាថ្ងៃដែលជំនះប្រជាពលរដ្ឋចេញពីទីក្រុងភ្នំពេញដែរចាំបានអត់ដល់រឿងសំខាន់ឡើយហើយតែ3ថ្ងៃគត់ទីក្រុងភ្នំពេញបានត្រូវបាត់អស់បាត់អស់មនុស្សម្ចាស់ផ្ទះនៅភ្នំពេញទៅបានជំនះចេញទៅតាមជនបទអស់រលីងរាប់លានអ្នក3ថ្ងៃឯងបងប្អូនទីក្រុងភ្នំពេញគឺប្រមូលផ្ដុំសិតតែកងទ័ពកម្មាភិបាលនិងមេដឹកនាំរបស់ខ្មែរក្រហមគ្រប់គ្រង 100% មែនដែរទេអត់មានស៊ីវិលទេគ្មានកម្លាំងប្រជាជនស៊ីវិលនៅកណ្ដាលទីក្រុងភ្នំពេញទេអូខេអញ្ចឹងនៅពេលនោះអ្នកវិភាគមួយចំនួនបានទៅជំនុំគ្នា
ជំនុំគ្នាសម័យអពតតែលួចខ្សឹបជំនុំគ្នាឆ្ងល់ថាហេតុអីបានជាអាមេរិកកាំងមកដេចក៏មិនមកជួយរំដោះពួកប្រជាពលរដ្ឋខ្មែរឲ្យរួចពីដៃប៉ុលពតវាជារឿងងាយស្រួលជាទីបំផុតបើសិនជាអាមេរិកមានចេតនាចង់រំដោះទីក្រុងភ្នំពេញក្នុងក្រោយថ្ងៃរំដោះ17មេសាហេតុនេះបានយើងនិយាយអញ្ចឹងអ្នកណាក៏ដឹងដែរថាអាមេរិកពូកែណាស់តបអាកាសលើលោកនេះគ្មានអាណាប្រកែជាអាមេរិកទេហើយអ្នកណាក៏ដឹងដែរថាអាមេរិកធ្លាប់មានក្របបែកប៉ារ៉ាម៉ាណូនឹងកំជ្រួចសិតឆ្លងទ្វីបប្រើប្រាស់តាំងពីទសវត្ស50ផ្លាយមែនដែរទេតាមមែនហេតុអីបានជាអាមេរិកមិនដាក់ផែនការមកវាយកំទេចទីក្រុងភ្នំពេញដែលគ្មានប្រជាជនស៊ីវិលសោះនេះមានអ្នកឆ្ងល់អាកន្លែងហ្នឹងតើចងល់នោះមានហេតុផលល្អដែរទេខ្ញុំគិតកាត់ពេលជំនុំគ្នាខ្ញុំគិតថាអើមែនវៃបើថាបាញ់ផ្លោងឬក៏លើកយន្តហោះយំមកទម្លាក់កំទេចទីក្រុងភ្នំពេញសម័យអពតនោះបើថាវាទៅជាមួយនឹងប្រជាជនអានឹងថាអើខ្លាចវាស្លាប់ជនស៊ីវិលដែលឥតមានកំហុសតែនៅពេលនោះទីក្រុងភ្នំពេញមានតែកម្លាំងខ្មែរក្រហមហើយមេដឹកនាំកំពូលកំពូលនៅណែនភ្នំពេញមែនឬមែនហើយហេតុអីក៏អាមេរិកមិនកំទេចហេតុអីអាមេរិកមិនឆ្លៀតឱកាសនោះគឺជាឱកាសល្អណាស់ដាក់ B52 មកឯងតា10 20គ្រឿងរយពីលើមកគឺថាភ្នំពេញទៅរៀបដល់ដីបងរៀបដល់ដីមកហើយចាំជើងទឹកអរែងជើងគោកបុកឡើងមកគ្រប់គ្រងប្រទេសវិញក៏បានដែរពួកពេលហ្នឹងមូលម្ដុំហើយមូលលកតិនជាងមូលលកតិនជាងតាំងពីខៀវសំផនអៀងសេរីប៉ុលពតតាំងពីអាណាណៃនៅមូលពេញនឹងពេញហ្នឹងមកទីក្រុងភ្នំពេញបបាត់មេដៃធានាវាយតែមួយថ្ងៃខ្ទេចហេតុអីកាលនោះពួកទាហានលន់ដល់ហ្នឹងមកតែទៅជំនុំគ្នាហើយខ្ញុំមិននៅកូនសើចេះស្ដាប់ពួកគាត់សប់សប់នេះមកអពតសប់សប់តែពួកទាហានអត់គ្នាបានប្រមាណទេម្ដងបាន2ខែម្ដងមកគេយកទៅវាយចោលអស់បាត់ពួកអាខ្សឹបអត់ហ្នឹងតែខ្ញុំឮឯងយើងមិនតអីគេទេយើងវានៅក្មេងៗអញ្ចឹងស្ដាប់គាត់ទាំងទៅដេកយប់ឡើងចំរឹងទម្រាបក្បែរក្បែរគ្នាទាំងទៅគាត់ជំនុំគ្នាអញ្ចឹងតើហេតុអីបានជាអាមេរិកមិនប្រើប្រាស់សមត្ថភាពមហាសាលមហាយៈរបស់ខ្លួនមករំដោះខ្មែរហេតុអីហេតុអីបានជាបដិបដោយឲ្យសម័យអពតគ្រប់គ្រងជិត4ឆ្នាំហេតុអីអ្នកណាឆ្លើយត្រូវចងល់នេះនៅមានទៅរងថ្ងៃនៅតែខ្លះក៏នៅតែឆ្លើយមួយផងអត់អ្នកខ្លះឆ្លើយតែអញ្ចេះអ្នកខ្លះឆ្លើយតែអញ្ចោះបើនិយាយពីលទ្ធភាពគឺអាចធ្វើបានអាចធ្វើបានលក្ខណៈភូមិសាស្ត្រពេលវេលាអំណោយផលឱកាសនោះគឺថាមែនគេលើកចំណល់នេះមកគឺសំហេតុសំផលតែដល់អ្នកនយោបាយបងប្អូនដឹងទេក្រោយពី79មកទេទើបគេនាំគេវិនិច្ឆ័យចេះគេថាអាមេរិកមានចេតនាចង់ឲ្យអាពតស្លាប់ខ្មែរមានអ្នកវិភាគអន្តរជាតិមួយខ្ញុំធ្លាប់បានចាក់ឲ្យបងប្អូនស្ដាប់ដែរអ្នកវិភាគអន្តរជាតិមួយអ្នកសារព័ត៌មានអន្តរជាតិមួយមានប្រុសម្នាក់និងស្រីម្នាក់គេបាននិយាយថាសម័យប៉ុលពតគឺជាកំហុសរបស់សហរដ្ឋអាមេរិកសហរដ្ឋអាមេរិកជាអ្នកសាងកំហុសដ៏ធ្ងន់នៃការកាប់សម្លាប់ខ្មែរនិងខ្មែរសម័យប៉ុលពតនេះវាទៅជាវិញស្អាប់តនេះចេតនាពិតរបស់អាមេរិកគឺចង់ឲ្យខ្មែរភ្លក់នៅលទ្ធិកុម្មុយនីស្ត
ដោយសារអីដោយសារអាមេរិកដឹងច្បាស់ណាស់ថាលទ្ធិម៉ៅនិយមនេះឲ្យតែគ្រប់គ្រងប្រទេសខ្មែរនឹងមានការកាប់សម្លាប់អាមេរិកមិនបែរភ្លឺទេអាមេរិកដឹងច្បាស់ណាស់ថានឹងមានការកាប់សម្លាប់តែអាមេរិកធ្វើមិនដឹងមិនឮតើអាមេរិកមានចេតនាអីឲ្យពិតប្រាកដតើអ្នកដឹកនាំពីអតីតកាលរបស់អាមេរិកមានចេតនាអីសម្រាប់ជីវិតរបស់ខ្មែរមកក្រៅវាថាវាមិនចង់ជួយខ្មែរតែក្នុងឱកាសនឹងពេលវេលាដូចយើងពោលខាងដើមវាអត់ជួយវាអត់ជួយវាទុកឲ្យស្លាប់គឺចង់ឲ្យខ្មែរនឹងភ្លក់រសជាតិកុំនេះអាហ្នឹងហើយប្រកែឯងស្រឡាញ់កុំនេះណារឿងមកនៅកន្លែងនេះអានេះខ្ញុំនិយាយរឿងអ្នកវិភាគណាហើយខ្ញុំក៏អង្គុយបានត្រឹមស្ដាប់គេដែរទេក្រោយ79នេះឆ្នាំ7980នេះក៏មានបញ្ញវន្តមួយចំនួនណាគឺជំនុំគ្នារឿងហ្នឹងគេថាមិនបានជាទុករហូតដល់ទៅកងទ័ពវៀតណាមមកជួយរំដោះ7មករាហេតុអីអាមេរិកកាំងមិនក៏មិនជួយក្នុងឆ្នាំ75ស្ដាប់តទេបងប្អូនកន្លែងហ្នឹងអ្នកវិភាគទាំងអស់នោះបានដាក់ការសង្ស័យនឹងដាក់ការចោទប្រកាន់ទៅលើអ្នកនយោបាយអាមេរិកគឺអាមេរិកមានកំហឹងជាមួយនឹងពលរដ្ឋខ្មែរដែលអំឡុងពេលសង្គ្រាម5ឆ្នាំពលរដ្ឋខ្មែរអត់គ្រប់គ្រងអាមេរិករឿងមកនៅកន្លែងនេះនេះគឺជាហៅថារបៀបសងសឹកវាអត់ទៅសងសឹកជាមួយចិនវាអត់ទៅសងសឹកជាមួយអពតដែរវាទៅសងសឹកជាមួយនឹងប្រជាពលរដ្ឋខ្មែរដែលគ្នាអត់ដឹងអីហងគ្នាគ្រាន់តែជឿគ្នាគ្រាន់តែគ្រប់គ្រងកម្លាំងតស៊ូរបស់ខ្មែរក្រហមគ្នាគ្រាន់តែអត់គ្រប់គ្រងពួកអាមេរិកអាមេរិកវាខូចអញ្ចឹងតើវាអាចអញ្ចឹងដែរទេឆ្លើយខ្ញុំចង់ឲ្យបងប្អូនឆ្លើយហើយឲ្យបងប្អូនគិតពិចារណាតើវាអាចអញ្ចឹងដែរទេហេតុអីបានជាសហរដ្ឋអាមេរិកមិនដេកក៏មិនព្រមមិនព្រមមកជួយខ្មែរទាំងពេលវេលាទាំងឱកាសភូមិសាស្ត្រសង្គ្រាមគឺអំណោយផលល្អណាស់មូលកតិនឆ្នាំ75នោះគឺមូលកតិនហ្មងគឺសិតតែមេតតខ្មែរក្រហមនៅកណ្ដាលទីក្រុងភ្នំពេញបើអាមេរិកកាំងបើកយុទ្ធនាការតែ24ម៉ោងកំតិចគឺខ្ទេចទាំងអស់ក្បាលម៉ាស៊ីនដឹកនាំរបស់ខ្មែរក្រហមត្រូវរៀបដល់ដីផុតពូជតែអាមេរិកកាំងអត់ធ្វើគេដាក់អ្នកវិភាគខ្មែរយើងដាក់ការចោទប្រកាន់ទៅលើសហរដ្ឋអាមេរិកលើចំណុចហ្នឹងតែខ្ញុំមិនដែលលើកទេថ្ងៃនេះលើកបន្តិចចុះលើកឲ្យដើម្បីឲ្យបងប្អូនពិចារណាហេតុអីអាមេរិកមិនលុបដៃអាមេរិកមានចេតនាចង់ឲ្យខ្មែរសម្លាប់ខ្មែរព្រោះវាដឹងច្បាស់វាដឹងច្បាស់បណ្ដោយឲ្យសម្លាប់គឺជាការសងសឹកមួយចំពោះប្រជាពលរដ្ឋខ្មែរដែលភ័យច្រើនអាហ្នឹងហើយឯងគ្រប់គ្រងខ្មែរក្រហមឃើញទេអាហ្នឹងរឿងមួយរឿងមួយដែលយើងកូនខ្មែរទាំងអស់គ្នាត្រូវចាប់អារម្មណ៍ហើយអាហ្នឹងបងប្អូនយកទៅវិនិច្ឆ័យខ្លួនឯងចុះព្រោះខ្ញុំលើកនេះគឺលើកក្នុងស្មារតីនៃអ្នកវិភាគទេអ្នកជំនុំគ្នាទេគេជំនុំអញ្ចឹងត្រង់ថារឿងពិតឬមិនពិតអាហ្នឹងបងប្អូនវិនិច្ឆ័យរកហេតុផលលើបានហើយណារឿងអីសមត្ថភាពវាប្រប៉ុនយ៉ាងហើយរឿងអីទីក្រុងភ្នំពេញមកកញ្ចក់ប៉ុណ្ណឹងហេហើយអត់មានទេអត់មានប្រជាពលរដ្ឋខ្មែរស៊ីវិលសំបីតែម្នាក់នៅទីក្រុងភ្នំពេញអត់មានទេអញ្ចឹងអត់មានត្រូវរឿងអីត្រូវរុញរាទៀតទេក្នុងឱកាសនេះគឺថាយន្តហោះអាមេរិកគឺថាបោលមកដាក់យកដាក់យកមកប្រើទានាតែ24បោលខ្ទេចទីក្រុងភ្នំពេញអញ្ចឹងហើយចាប់អាចរៀបចំតកោនេះឡើងវិញតែអាមេរិកអត់ចង់អត់ធ្វើអត់ធ្វើធ្វើមិនដឹងវាធ្វើសឹងហើយឯងនេះចែកផ្លូវគ្នាពេញសម័យអពតងាប់វានេះហិនហោចឃើញទេអូខេវាទៅជាអាណាកងទ័ពវៀតណាមឯណាឥឡូវ
មករប៉េរប៉ាមកថ្មើរជើងដូចសម៉ោចនោះវិញមកជួយយើងវិញឃើញទេអាហ្នឹងបានថាណាអាហ្នឹងហើយពួកអស់លោកខ្លះវាបានរត់ទៅដល់អាមេរិកហើយវានៅថានេះវាឆ្ងាញ់ចិត្តទៀតវាឆ្ងាញ់ថាចេះថាហើយអាហើយកុំមកអួតអាតាសវណ្ណពួកអា7មករាវាជាយើងវាថាហើយកុំតយួនមកលឿនពេកកុំអីអាមេរិកកាន់គេរៀបតបរួចអស់ហើយយីវាមានអាអ្នកបច្ចេកយោបល់អញ្ចឹងទៅទៀតណាបងប្អូនវាថាកុំតវៀតណាមលើកតបមកលឿនពេកទេកុំតកងតបលោកហ៊ុនសែនហេងសំរិនជាស៊ីមនេះមកលឿនពេកទេណែតាមការប៉ិនអាមេរិកកាំងគេរៀបតបគេតាំងពីសិង្ហបុរីតាំងពីថៃតាំងពីម៉ាឡេឥណ្ឌូនេស៊ីអីគេត្រៀមមកជួយរំដោះយើងអារែងគេកម្ពុជាប្រជាធិបតេយ្យនឹងបាត់អើយវាមានអាចឹងទៅទៀតអានេះនិយាយឲ្យតើបានផុតពីមាត់អាហ្នឹងពួកអាដែងប្រឆាំងនៅក្រៅប្រទេសវាចង់បានគុណបំណាច់វាថាវានឹងក៏មានចិត្តចង់ជួយខ្មែរដែរតែជួយអត់តាន់គេក៏ដោយមកអាផេះបើឯងចង់ជួយឯងគួរតែជួយអាខែមេសាឆ្នាំ1975មកខ្ញុំនិយាយបងប្អូនអាមេរិកាបាច់អត់ចាំបាច់ប្រើទ័ពថ្មើរជើងមកនាំងាប់ខ្មោចទេខ្ញុំប្រាប់ប្រើតែមីស៊ីលបាញ់ពីនាវាមុជទឹកវានៅឈូងសមុទ្រចិនហ្នឹងបាញ់ហើយឲ្យយន្តហោះវាខោះពីអូតាប៉ៅមកពង្រាយឯងដូចខ្ញុំថាអញ្ចឹងតែ24ម៉ោងខ្ទេចបាត់ហើយតែវាអត់ធ្វើអីវាវាទុកឲ្យយើងកាប់សម្លាប់គ្នានេះជាហេតុផលនយោបាយស្អាប់តន់ដែរទេមិនហេតុផលយុធទេអានេះហេតុផលនយោបាយឥឡូវយើងនិយាយអំពីវិនិស្សកម្មនិងចិត្តគំនិតខលខូចរបស់អាមេរិកច្រើនពេកហើយយើងចង់បន្ថែមចំណុចបន្តិចយើងចង់បន្ថែមត្រង់ថាមកទល់នឹងបច្ចុប្បន្នកូនខ្មែរទាំងអស់គ្នាត្រូវចងចាំណាមកទល់នឹងម៉ោងនេះណាបំណុលឈាមដែលសហរដ្ឋអាមេរិកនៅតែកាត់ត្រាបង្កប់ឲ្យកម្ពុជាសងទៅអាមេរិកគឺជាង600លានដុល្លារយើងចំពាក់អាមេរិកដោយសាររដ្ឋការលន់ដល់ខ្ចីបុលលុយអាមេរិកជាធ្នូនិងគ្រឿងសពាវុធនិងស្បៀងអាហារមួយចំនួនដើម្បីធ្វើសង្គ្រាមអំឡុងឆ្នាំ70ទៅ75ហ្នឹងគឺវាជាង200លានដុល្លារជាង200លានដុល្លារសម័យហ្នឹងវាថ្លៃណាស់បងប្អូនណាហ្នឹងហើយតែការប្រាក់ជាង40ឆ្នាំកន្លងមកនេះឥឡូវនេះយើងទាំងអស់គ្នានេះយើងទាំងអស់គ្នាទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីទាំងអស់គ្នានេះគឺកំពុងតែជំពាក់បំណុលឈាមរបស់សហរដ្ឋអាមេរិកជាង600លានដុល្លារគេអត់តន់បានអាមេរិកមិនបានលុបចោលឡើយអ្នកនយោបាយអ្នកវិភាគអន្តរជាតិមួយចំនួនបានប្រើពាក្យថាយកញញួរមកវាយក្បាលខ្មែរហើយឲ្យខ្មែរសងថ្លៃដងញញួរដែលបាត់នោះទៀតស្ដាប់តន់ដែរទេភាសានេះយើងក៏ធ្លាប់ឮសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបានលើកដែរលោកលើកច្រើនដងហើយស្នើសុំឲ្យសហរដ្ឋអាមេរិកមេតាលុបចោលបំណុលនោះទៅនោះគឺជាបំណុលសង្គ្រាមតែអាមេរិកមិនលុបសោះឡើយអូខេអញ្ចឹងបានន័យថាម៉េចសាងវិនិស្សកម្មលើទឹកដីកម្ពុជាយើងហើយនៅតាមទីបំដលយើងទៀតស្លេះរឿងអាមេរិកឥឡូវយើងនិយាយអំពីរឿងចិនដែលភៀកគីចិនដែលជួយកម្លាំងខ្មែរមកខាងដែរតើមានភាពទទួលខុសត្រូវដូចម្ដេចយើងក៏នៅតែឆ្ងល់ថាហេតុអីបានជាចិនបានជួយកម្លាំងខ្មែរក្រហម
đôi khi nha chỉ môi nâng ảm rách chúi lần nồng. Tại mà tôi ngại nâng ạ. Sẽ tài dương ác biên ban khơi bằng chi bầm nông là bỏ chân. Mà tiếc mãi sao? Mình chân. Mên là vui cầm mên. Kể lô khi ông chẳng lo. Ất đấy nè. Bị bố à là biết bầm nó chết ra bọn bố ná. Kể ất khó ra này anh bắt đô tơ rồi bọp na rư rồi bọp na tê. Kể đăng ta chết khám ai mà mốc ê. Nè ná đô ta ná đô nó kể ất đăng nghe. Nó khá buôn bầm nó chết cứ bầm nó chết. Mình men bầm nó rồi bọp bọc cốt. Mình men bầm nó rồi bọp na môi nụ tê. Đấy bắt đô rồi bọp tơ bầm ăn rồi bọp cả đó ất khó lê. Nè đại cục cường rồi bỏ bạch cho bọn. Cứ chiếm mà chắc bầm nâng. Tại dương sàn chắc ngọt là thả. Phía kỳ chân nè. Đại chui. Chui khám ai mà chìm hiền này nụ. Phố thông mà nà viết bà giúp khí tăng xong khang chân nè. Hẹt ấy có chân át miên bầm nâng. Chiếm nụ mà tốt bạch cho bọn. Hẹt ấy. Cô chắc ngọt là thế. Anh nên có thở dưỡng chìa con khám ai. Có quá bay dốc một đắc nóng khô các bạn. Rư có đắc mà lơ tóc về phía xa khá nè. Chìa krom hay. Vì chà là nà mơ. Hết ai ảm rích. Nơi rẽ xa bầm đó là bạn. Dù cho chân nó về tới nàng ở tầng. Chân nè. Vì chui khám ai mà chìm hiên thiết đáy nữa. Ai nà bầm đó là việc. Anh mấy cả viên bên tầm lẽ cho màu. Mà tìa dưỡng. Ất khởi. Khởi nhé. Nếu chưa chẳng nói đại dưỡng chóng đã ở bóng bóng con khám ai bị chá ra nà tê. Chóng Ất toàn chóng lược là sao ta chân dàng nà dàng đây là ô. Àm rớt chạc rõ có chóng Ất toàn thả đây. Tại chóng chóng ở bóng bóng bị chá ra nà. À nâng viết chỉ rương bất. Àm rớt có miết bát đây và lạc chiêm khám ai. Chân có miết bát đây và lạc chiêm khám ai. Mên đại tê. Ê kịp hiếp Ất. Hả lấy xu sần. Khi nhóm ớt bán thì dây ca phía chân. Thả chân không miên bát đáy và lạ chiếm khám ai đi. Ta chui khám ai mà chẳng miên cho băng khá nha. Nè anh có miên chẩm nách và lạ chiếm khám ai. Em mới căng chui luôn đó là có miên chẩm nách và lạ chiếm khám ai. Mên đại thì tèm phi. Nhưng bởi biết tèm phi. Làm bây ở vừa chút thì thôi tớ. Thở chanh phi sạc lấy phát áo bó sân mẹ nè. Bọn bốn. Ok. Ta dương thì dây thả. Krawi pel bành chóp sang kriêm. Ta a kap a kê rìa. Rô bó mà ha dẹ tiàng pi đi. Miên là mấy khá là dương thở dô mà sắc xa. Dương mang khơi hai ta sẽ rất ẩm rình. Mình trâm tay. Rẽ xa bầm đó lê. Cứ bằng cao bầm đó lúc. Thuê môi chị bày đỏ. Nâng mùi tờ. Tí bí mà tôi bắt cho bọn đi. Xa rất ảm rích. Nếu tại miền A cấp và kê để giá ca tốt cho mỗi Campuchia. Mất lọ. Tôi tốt khó chẳng ấy. Tôi mà bình. Chân. Bất mên tại chân. Có đôi ảm rích càng. Sắp tại miền bát đây và lại chiếm khám ai đôi khí nhìn. Krawi bếp bánh chóp sẵn khí nhìn. Dương khơi bằng đó chân. Ất miền. Ngôi, chân mà nâng dưới kia vô xây từ lúc cháu dương có ớt đâm. Tại mà tôi bên đi dưới ớt miên khơi chân mà sẽ tiêu bằng đó dương. Hắn ăn mùi, chắc sẽ anh dương khơi chân. Tí bì, dương bái chỉ khơi à cắp bà kê rìa rồi bóc chân. Hát bây đô chỉ chân chú chùn. Chân phở phía. À cắp bà kê rìa rồi bó mà ha dạ chân. Cái đó là dương miên sốc xanh thịp hiệp. Dương bái chìa khơi chân. Miên à cắt bà kê để giá mùi. Trong chút chút cầm hốc là bọc luôn. Sẽ đáp toán lại thì. Bọn bọn ai cầm mắn á. Chút chút cầm hốc. Khóc bì em rình. Tao chân bàn chút chút cầm hốc rừng ấy khá là tí mùi. Mình cắt ra bằng nồng.
ដែលខាងខ្មែរក្រហមបានជំពាក់មិនដឹងគេលុបចោលពីកាលយើងអត់ដឹងទី2ប្រជាជនចិនបានរុញជំនួយជាច្រើនមកជួយកសាងប្រទេសយើងមែនអត់ជំនួយមានច្រើនប្រភេទណាស់ដែលធ្លាក់ចេញពីដៃប្រជាជនចិនមានច្រើនណាស់ជំនួយឥតសំណងជំនួយឥតលក្ខខណ្ឌកម្ចីមានអាកម្ចីឥតការប្រាក់មានអាកម្ចីរយៈពេលវែងការប្រាក់ទៀបការប្រាក់មិនទៀបអ្ហ្មិចច្រើនណាស់ច្រើនក្បាច់ណាស់ដែលចិនបានរុញទម្លាក់ថវិកាដើម្បីឲ្យកម្ពុជាយើងអាចឈរឡើងអាចងើបឡើងមែនដែរទេតើទង្វើរបស់ចិនក្រោយពេលដែលកម្ពុជាបញ្ចប់សង្គ្រាមយើងអាចចាត់ទុកថានោះគឺជាការជួសជុលកំហុសរបស់ខ្លួនដែរទេយីអានេះយើងពួកយើងជាខ្មែរយើងជាម្ចាស់ប្រទេសនេះយើងជាជនរងគ្រោះប្រទេសពីរហើយបើនិយាយមែនតើណានៅមានមហាយៈមួយទៀតដែលយើងត្រូវនឹកឃើញគុណណាគឺសហភាពសូវៀតបងប្អូនណាសហភាពសូវៀតតែនិយាយរឿងហ្នឹងណាគឺអ្នកនយោបាយភាគច្រើនណាស់ដែលបំភ្លេចគុណរបស់សហភាពសូវៀតពួកអឺរ៉ុបខាងកើតជួយយើងសម្បើមណាស់បងប្អូន10ឆ្នាំគត់ដែលសហភាពសូវៀតជួយយើងពី79មកទល់នឹង89នេះក៏ត្រូវតែកូនខ្មែរទាំងអស់គ្នាត្រូវតែចងចាំសហភាពសូវៀតអត់មានបាតដៃប្រឡាក់ឈាមខ្មែរទេក្នុងអំឡុងសង្គ្រាម7គុតមក75រហូតដល់79អត់ទេតែសហភាពសូវៀតមានគុណបំណាច់យ៉ាងខ្ពង់ខ្ពស់អ្នកណាមិនទទួលស្គាល់មិនដឹងទេតែសម្រាប់បុគ្គលតាសវណ្ណមួយសូមទទួលស្គាល់ពីព្រោះខ្ញុំហ្នឹងខ្ញុំជាអ្នកទៅទទួលជំនួយទទួលជំនួយស៊ីវិលទេណាខ្ញុំអត់និយាយរឿងជំនួយយោធាទេ250,000តោននៅកំពង់ផែកំពង់សោមជាមួយបងប្រុសបកើតរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកអត់តន់តាណាទេនៅរងថ្ងៃខាន់សវណ្ណគឺទៅទទួលផ្ទាល់ជំនួយរបស់សហភាពសូវៀតនេះគឺជារឿងប៉ិតនិយាយរឿងចិនហើយនឹងអាមេរិកទេតែឥឡូវនេះវារៀលទៅដល់សហភាពសូវៀតមួយទៀតតែកប់3កូនខ្មែរទាំងអស់គ្នាត្រូវតែទទួលស្គាល់ការប៉ិតយើងកាន់ព្រះពុទ្ធសាសនាណាបងប្អូនណាអ្វីដែលជាល្អអ្វីដែលជាអាក្រក់យើងត្រូវបែងចែកញែកឲ្យដាច់អ្វីដែលជាគុណអ្វីដែលជាទោសព្រះពុទ្ធលោកបង្រៀនសាវករបស់លោកពុទ្ធសាសនិកជនទាំងអស់ត្រូវចេះបែងចែកអ្វីដែលជាសភាវៈអាក្រក់និងអ្វីដែលជាសភាវៈល្អអញ្ចឹងឥឡូវនេះយើងកំពុងតែចែករកខុសរកត្រូវរកល្អនិងរកអាក្រក់អាណាខ្មៅអាណាសអាណាប្រផេះបើមិនអញ្ចឹងទេកូនខ្មែរញែកមិនដាច់បញ្ហានេះវល់អស់មានអាមួយក្រុមនោះវាគិតតែពីអួតអាមេរិកវាថាអាមេរិកមានគុណលើខ្មែរវាថាអាមេរិកក្រោយពេលប្រទេសយើងមានសន្តិភាពមកអាមេរិកបើកអដែងនេះស្អីអាស្អីអាអនុគ្រោះពន្ធរាល់ថ្ងៃនាំទៅអាមេរិកវាថាអានឹងជំនួយធំក៏ដូចមកអាផេះមេអស្ចារប៉ុណ្ណឹងហ៎មេអស្ចារហ៎គេថាអាហ្នឹងហើយជំនួយហើយជំនួយធំអញថាអញយល់អាហ្នឹងតែបើប្រៀបជាមួយនឹងវិន័យសកម្មរបស់ពួកឯងមកលើទឹកដីអញអត់ធំទេអត់ទៅរួចទេប៉ុណ្ណឹងហ៎គាត់ណាបើកតំណែងឲ្យអញទៅលក់ហើយអនុគ្រោះពន្ធប៉ុណ្ណឹងហើយគិតថាអាហ្នឹងជាទង្វើអស្ចារ្យណាស់ទៅហ៎វាអត់អីអស្ចារ្យទេពួកសំបីតែពួកអាហ្វ្រិកពួកអាប្រទេសដែលអត់មានសង្គ្រាមដូចយើងផងនេះ
ក៏គេអាចមានសិទ្ធយកទៅលក់នៅអឺរ៉ុបឬក៏យកទៅលក់ហ្វ្រីពុនជាមួយនៅអាមេរិកដែរនិយាយឲ្យវាដឹងខុសត្រូវផងណាពួកអាណែងប្រឆាំងមែនទេបងប្អូនវារំលឹកគុណកន្លែងហ្នឹងវាចូលមកខមមិននៅក្នុង Facebook របស់ខ្ញុំហ่ะវាថាអាតាសវណ្ណហើយចេះតែអត់មើលឃើញគុណអាមេរិកឯងថាគុណស្អីគេអាតំគេហ្វ្រីឲ្យនំតំដែងចូលហើយណៃអាហ្នឹងវាជារឿងធម្មតាតាវាមិនមែនជារឿងអីអស្ចារ្យទេប្រទេសណាក៏អាចនាំទំនិញចូលឲ្យតែប្រទេសក្រីក្រនៅពីសង្គ្រាមមិនមែនចាំបាច់តែខ្មែរណាឡាវភូមាបែបហ្នឹងក៏គេអាចនាំចូលទៅអាមេរិកហ្វ្រីពុនដែរអញ្ចឹងនឹងវាក៏បាត់មាត់ទៅវាល្ងង់អញ្ចឹងណាកូនខ្មែរអញ្ចឹងបានថាឥឡូវយើងងាកមកប្រធានបទយើងវិញមិញយើងលើកអំពីបញ្ហាចិនដើម្បីមកធ្វើការប្រៀបធៀបជាមួយនឹងអាមេរិកឥឡូវនេះស្ថិតនៅក្នុងស្ថានភាពបច្ចុប្បន្ននេះក្នុងនាមយើងជាកុលបុត្រកូនខ្មែរមិនថាចាស់មិនថាក្មេងមិនថាប្រុសមិនថាស្រីនិយាយនេះមិនមែនចង់ដុតកំហឹងបងប្អូនឲ្យទៅចងអាឃាតឬមួយក៏ស្អប់សារ៉ាត់អាមេរិកទេក៏ប៉ុន្តែយើងក៏អត់ចង់ឃើញសហរដ្ឋអាមេរិកសាងកំហុសម្ដងហើយម្ដងទៀតមកលើប្រជាជាតិកម្ពុជាយើងផងដែរឯកភាពដែរអត់ឥឡូវនេះថ្មីថ្មីនេះបងប្អូនម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតអត់ជួយខ្មែរទេផ្លូវជាតិលេខ4នៅប៉ាប៉ិនមេដៃនៅតែប៉ាប៉ិនមេដៃអញ្ចឹងគេដំណែលរបស់អាមេរិកវាអត់ព្រមមកសាងសង់ទេកុំថាឡើយតើសាងសង់សមិទ្ធផលថ្មីសម្រាប់ជួយខ្មែរផ្លូវជាតិលេខ4នេះដែលជាកំអែលមរតកជំនួយរបស់អាមេរិកនេះតាំងពីទសវត្សរ៍60ផ្លាយនេះអាមេរិកក៏វាអត់ទម្លាក់លុយវាយកមកធ្វើដែរវាអត់មកធ្វើទេហើយស្រុកខ្មែរណាហើយមិនចេះជួសជុលហើយមិនចេះប្រងីខ្លួនឯងទេងាប់ទៅបងប្អូនឃើញទេតើទឹកចិត្តអាមេរិកសម្រាប់ជួយកម្ពុជានៅកន្លែងណាទៅឥឡូវលោកឯងមិនជួយក៏ហេចុះអត់បខំលោកឯងឲ្យជួយទេណាហេចុះហើយលោកឯងក៏មិនបាច់មកជួសជុលការខូចខាតសងអាយុជីវិតរបស់ប្រជាពលរដ្ឋខ្មែរក៏មិនបាច់ដែរមិនបាច់ទេហើយប្រជាពលរដ្ឋខ្មែរក៏អត់បានមានកូនចិត្តឯណានឹងទៅប្តឹងលោកឯងឲ្យសងអារែងពីបាត់អุกតកម្មនៃសង្គ្រាមនឹងការលោកឯងសាងមកលើទឹកដីកម្ពុជាក៏អត់ដែរទូទាត់លាត់ចោលណាទូទាត់លាត់សោយរួចគ្នាទៅចោះរួចគ្នាទៅចោះតែធ្វើម៉េចនេះចាប់ពីថ្ងៃនឹងទៅមុខនេះតើយើងអាចសុំបានដែរទេថាលោកអាមេរិកអើយមេតាទុកឱកាសឲ្យខ្មែរបានរស់ផងបានដែរទេទុកច្រកឲ្យយើងដើរទៅយើងចង់ទៅណាទៅតែយើងទៅសុំប៉ុណ្ណឹងបានអត់មកដេចក៏មកយកខ្មែរយើងនេះមកចងអាឃាតអាមិចក៏ចាំបាច់ស្អីហ្អែងមកតម្រូវប្រជាធិបតេយ្យម៉ែហ្អែងស្អីសទ្ធិមនុស្សសទ្ធិមនុយស្អីទុកឲ្យពួកអញនេះរស់បានដោយសេចក្តីសុខផងបានអត់ពួកយើងក៏ជាមនុស្សពួកយើងមានសិទ្ធិជ្រើសរើសផ្លូវដើររបស់យើងដោយខ្លួនយើងផងបានអត់ប្រជាធិបតេយ្យមិនប្រជាធិបតេយ្យលោកឯងមិនមែនជាអធិរាជប្រជាធិបតេយ្យឯណាហើយពួកអញនឹងអត់ចេះបង្កើតប្រជាធិបតេយ្យសម្រាប់ប្រទេសអញទេឬអីចាំបាច់ដល់ឪពុកឯងមកពង្រៀនអញអីនិយាយឲ្យវាអស់អញ្ចឹងតែមកទៅយើងរត់អានចិនវាអសកម្មវាចោត
vì tha tích tiết đó chân ở đây nè mà lên cho Campuchia tích tiết tới chân nâng lực còn tốt giờ mà đắc hẹn cọc cầu ngoài và có rương mà chạy chọc lúc anh chim mà lúc đây sẽ lãnh sẽ rảy phiếp bộ khá nhóm có chết sẽ lãnh sẽ rảy phiếp đây men đề ọt nên mất sẽ nha lúc ai nhá cứ nở ri mà nẹ miệng đa mà nẹ cho căn cúp lương sẽ rảy phiếp thông nà đầm nang ai sẽ rảy phiếp men ọt ôi cho bộ khá nhóm khá mai nó ọt miệng sẽ rảy phiếp tê rưỡi ấy lúc cháu lời mà hả lúc có chết là thứ ba khá mai mà lại dương con tại trong những gì bản thân tên là bệnh mất đôi chân này khi nhóm kết thả bà sân chê dương rồi vô tại chữ các ba chỉ môi nói em lấy càng mình cả thì khi nhóm kết thả cua tại đa tàm ca chẳng ôn bằng hai rồi bỏ đi là tháp bị ba lọ ngày bà con vô thầm mạch công phòng em rồi dạy thái thái dương kích xùm ruột thật phương mạch đa tam à vây đại riêng là thái bị bà bà chập bọn cầm phung tại cục ở dương đà lô cầm phung tại đất non dương đà đất á lô cầm phung tại đất hay là non dương khóc bị rôn cút à rằng si về rồi cút hôm nay tại lúc vô làm tại hôn sen đất hay nòm ban này thành nơi bị mục đất cố hay rồi cút cố khóc đi dương có bay nòm biết đa tam qua ta chưa kết chuẩn nét đại miên khu mình sơ chưa và sơ bố bộ má bạch kết chuẩn này nè bắt rất cái chuyện chốt chưa à đem gì nâng cả ta tìm mùi chúc chư về thật đấy hay chúc chư à na mà say à rương à mực à răng đấy à lớn đi say chết đấy mà sao mày à mực sập hi à mực về từ lớn rương sập thịt mà luôn rồi bắt thế cam mà chia về do từ thua chia và thiên là bọt và chúng trong khơi về lại trên mao pv ấy anh tha trời ủa cho ấy những bộ ấy những bộ ấy những ơi anh bình ca là hả em rất nâng miền sẽ bắt bị na chạy mà thả ấy những chị ơi bộ ảnh ơi bộ phải chia chuyên cam phải chia hãy nâng à na phía ba anh bình ca ban chị ấy nhưng mà ba phải chung ấy vì chạy thả anh thư khó thơ thở giấy chứ anh dũng chứ anh dũng là bọn bốn miền bọn bốn á miền từ tuôn bọn miền nâng ấy sao mà miền mặt trông về ta bó xóa về tha ố khởi em chạy yên chị chôn tư thưa thì khai bị bọt tiêm tia xong che xong chọc ê mình cả tia ấy à mà đây chá ê cái nhóm tận dây tới trong chạm và xa xâm đạch mùi tiết à nế nhóm tận dây tới trong chạm dây trắng à của phật sa nấn luộc thọp bố là chồng sao đấy tại tại cha phật sa nấn tới tăng biên à phụ à lọp nơi kẻ bờ tê kha nấn bị vô à đây nha vô bò ấy nấn vô tự đợt đây nè tiệt phải phải à sân bay luôn vậy luộc ăn trăng khơi luộc ăn trăng khơi tụt đầm lấy căng chè mà lòng tiệt đấy đó à rừng nấn bị à môi luôn mẹ môi nó ăn rách á vì tha ai nó trong thật đất tụt ăn rách anh nhìn nó trong đất tụt ăn rách anh cron tê ông vò co còn thơ ở chỗ hô hai pi ăn rách nè mai dương có chê miên khu kết mai dương có chê miên ca chư chạp mai dương có chê miên đen còn nót này ca ắt vô đây khăn tay nhôm giờ ta nhôm lên khăn tay à đang bị vò xong sạp nè khi ông mình trong anh nên prati ca
ឆ្នាំ1965 66កើតឡើងវិញនោះទេតាក់ទិននឹងបាតកម្មប្រឆាំងស្ថានទូតអាមេរិកប៉ុន្តែស្មារតីជាតិនិយមរបស់ជនជាតិខ្មែរខ្ពស់ណាស់มันអាចទទួលការប្រមាថពីនារាទាំងអស់ប្រទេសរបស់យើងជាប្រទេសដែលមានឯករាជ្យនិងសេរីភាពអធិបតេយ្យมันអាចឲ្យណែបំផ្លាញតាមចិត្តឮដែរទេបងប្អូនប្រិយមិត្តมันថ្មីទេអាចចាក់ជូនបងប្អូនសន្តាប់ម្ដងទៀតពីព្រោះសារនេះសំខាន់ណាស់អញ្ចឹងហើយបានជាខ្ញុំចេះតែចង់ជម្រាបបងប្អូនថាស្ដាប់អង្គពុកប្រាជ្ញរបស់យើងទាំងក្នុង Facebook ទាំងតាមវិទ្យុបាយ័នយើងអត់មានចេតនាយកអាមេរិកធ្វើជាសត្រូវទេក៏ប៉ុន្តែយើងគ្រាន់តែសុំអង្វរឲ្យអាមេរិកកុំយកយើងជាសត្រូវបានហើយយល់ទេឥឡូវនេះម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតមកចេញសេចក្តីថ្លែងការណ៍សិតទៅឲ្យដោះលែងកឹមសុខាសិតទៅឲ្យដោះលែងអានេះដោះលែងអានោះងាកទៅសហរដ្ឋអាមេរិកនោះវាយករឿងខ្មែរយកទៅដាក់លើជ្រុញឲ្យវាច្រាមតើវាមានសិទ្ធិអីហើយគាត់តែប្រទេសខ្មែរនឹងសជ្រុក3ជាន់អីវានៅកន្លែងហ្នឹងណាបងប្អូនឥឡូវស្ដាប់ប្រសាសន៍លោកម្ដងទៀតនេះខ្ញុំមិនចង់ឲ្យមានព្រឹត្តិការណ៍ឆ្នាំ1965 66កើតឡើងវិញនោះទេតាក់ទិននឹងបាតកម្មប្រឆាំងស្ថានទូតអាមេរិកប៉ុន្តែស្មារតីជាតិនិយមរបស់ជនជាតិខ្មែរខ្ពស់ណាស់มันអាចទទួលការប្រមាថពីនារាទាំងអស់ប្រទេសរបស់យើងជាប្រទេសដែលមានឯករាជ្យនិងសេរីភាពអធិបតេយ្យมันអាចឲ្យអ្នកឯងបំផ្លាញតាមចិត្តมันអាចឲ្យអ្នកឯងបំផ្លាញតាមចិត្តឬអត់បងប្អូនโอเคឥឡូវនេះយើងសុំបដូររឿងរឿងនេះវាតាក់ទងទៅនឹងអាម៉ាស៊ីរាំងស៊ីដូររឿងអាមេរិកឈប់និយាយរឿងអាមេរិកបោះយកហ្នឹងណាមានរឿងមួយដែលខ្ញុំបានទទួលព័ត៌មានពីប្រទេសបារាំងមករឿងនេះគឺជារឿងថ្មីតែវាកើតឡើងយូរបន្តិចហើយតែវាអត់បានប្អូនទេរឿងចាស់ដែលមិនទាន់ប្អូននេះគឺរឿងអីមានមិត្តភក្តិរបស់អង្គពុកប្រាជ្ញយើងបានបញ្ជូនព័ត៌មានពីសុភ័ក្រមកដឹងគាត់ថាម៉េចគេគាត់ថាលោកសវណ្ណលោកសវណ្ណឯងមានដឹងមូលហេតុអីបានជារាំងស៊ីជ្រើសរើសកំណត់ថ្ងៃ9ខែវិច្ឆិកាឆ្នាំ2019ចូលប្រទេសខ្មែរដែរឬទេចំគាត់សួរខ្ញុំចឹងខ្ញុំថាអត់ដឹងហងកែងគេចង់រើសយកថ្ងៃអំទូកែងគេចង់រើសយកចំថ្ងៃអីដែរណែឯករាជប៉ុនឯករាជអីទេអីកែងគេចង់រើសយកថ្ងៃនឹងកែងលោសមត្ថកិច្ចវិវក់លង្ការពីប៉ុនទៀនភ្លេចគិតរាំងស៊ីចូលស្រុកទេឬអីខ្ញុំគិតឃើញទៅអញ្ចឹងតែដឹងគាត់ឆ្លើយមកវិញថាម៉េចឯងគាត់ថាអត់ទេរឿងប៉ិតដែលរាំងស៊ីកំណត់យកថ្ងៃទី9ខែវិច្ឆិកាចូលប្រទេសនេះគឺជារឿងតក់ច្រកខ្ញុំថាតក់ច្រករឿងអីអា
គាត់ក៏ប្រាប់បន្តគាត់ថាលោកសវណ្ណឯងដឹងដោយសារតែរាំងស៊ីហ្នឹងចេះតែកុហកអ្នកគ្រប់គ្រងម្ដងហើយម្ដងទៀតតាំងពី2 3ឆ្នាំហើយលឺតែចូលស្រុកម្ដងលឺតែចូលតំណឹងថ្ងៃណាទេបន្តិចទៀតចូលហើយខែក្រោយចូលហើយ2 3ខែទៀតចូលហើយមែនដែរទេយើងតែងលឺការសន្យាការស្រែកចូលស្រុកចូលស្រុកចូលស្រុករបស់រាំងស៊ីនេះគឺលឺជាប្រចាំមែនឬមួយក៏មិនមែនដល់ទៅអញ្ចឹងយើងឃើញប្រព័ន្ធព័ត៌មានធំធំអាស៊ីសេរី VOA VOD The Campbell Bodian Daily វិទ្យុបរាំងគឺថាអ្នកណាក៏ឡើងទៅសម្ភាសសួរតែសំណួរនឹងឯងលោកប្រធានលោកសំរាំងស៊ីឯងអ៊ុនអំអាខ្លះហៅឯងអាដាមអញ្ចឹងទៅអញ្ជើញចូលស្រុកខ្មែរថ្ងៃណាពេលណាអាចដាក់ពេលវេលាឲ្យច្បាស់បានអត់រាំងស៊ីនៅតែឆ្លើយថាណូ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 មិនអាចដាក់បានទេមិនអាចដាក់បានទេយើងធ្វើសង្គ្រាមចិត្តសាស្ត្រយើងធ្វើយុទ្ធសាស្ត្រអាណាតែទៅប្រាប់គេត្រង់ត្រង់អញ្ចឹងរាំងស៊ីតែងកិច្ចវេះពីសំណួរនេះជារៀងរហូតដល់ទៅអញ្ចឹងវាច្រើនដងពេកដល់បងប្អូនអញ្ចឹងក្រុមដែលគ្រប់គ្រងរាំងស៊ីនៅសប្រាំងមួយក្រុមមនុស្សដែលមានឥទ្ធិពលនៅទីក្រុងប៉ារីសជាចាស់ជាទុំជាអ្នកមានមុខមានមាត់នៅសប្រាំងហើយនៅសេះសល់ប្រហែលជាមិនដល់20អ្នកទេពួកគេបានជំនុំគ្នាដាច់ខាតតែម្ដងថាអត់ទេយើងត្រូវតែលើកគ្នាទៅសួររាំងស៊ីដល់ផ្ទះពីព្រោះរាំងស៊ីឆ្លើយជាមួយអ្នកកសែតវារាប់សពដងមកហើយគឺឥតមានការកំណត់រាំងស៊ីនៅតែបិទរឿងថ្ងៃចូលស្រុកដល់អញ្ចឹងពួកគេជំនុំគ្នាគេក៏រើសបានអិសរជនខ្ញុំប្រើពាក្យឲ្យវាខ្ពស់បន្តិចឲ្យឆាប់យល់អ្នកមានមុខមានមាត់នៅទីក្រុងប៉ារីសខ្មែរយើងនៅក្នុងអ្នកដែលដើរចេញពីរាំងស៊ីហ្នឹងគេដើរចេញអស់ហើយតែនៅសេះសល់គឺអ្នកដែលមានឥទ្ធិពលណាគេហៅថាអ្នកដែលមានឥទ្ធិពលឬភាសាខ្មែរនិយាយបានមួយយ៉ាងទៀតគេហៅថាពួកអ្នកទាំងអស់នោះមានទឹកមាត់ប្រៃជាមួយរាំងស៊ីពួកគេមិនខ្លាចរាំងស៊ីទេគេថារាំងស៊ីខឹងខឹងទៅហើយពួកគេបានសច្ចាថាបើសិនជាពួកគេលើកគ្នាទៅសួររាំងស៊ីដល់ផ្ទះហើយបើរាំងស៊ីនៅតែមិនឆ្លើយទៀតមិនព្រមដាក់ថ្ងៃដាក់ខែនិងឆ្នាំនៃការចូលប្រទេសខ្មែរទេពួកគេនឹងធ្វើពហិការឈប់ជឿរាំងស៊ីតអស់ស្ដាប់តាន់អត់ដល់អញ្ចឹងទៅពួកគេក៏លើកគ្នាចូលល្មងបាទគ្នាគេប្រជិត20អ្នក8សន្លប់អ្នកខ្ញុំរាប់មើលហ៎រាប់មើលក្បាលពួកនោះឲ្យសិតតែមនុស្សចាស់ចាស់ភាគច្រើនជាបរោះមេស្ត្រីប្រហែលជា3 4អ្នកតែភាគច្រើនជាមនុស្សដែលមានចំណាស់ចំណាស់មនុស្សដែលមានឥទ្ធិពលដែលអាចហ៊ានទៅនិយាយជាមួយក្នុងសំរងស៊ីពួកនោះគ្នាក៏វាទឹកដល់ច្រមុះដែរពួកគ្នាបងលុយអស់ច្រើនណាស់អាខ្លះបងលុយតាំងពីអាយុ40ឥឡូវនឹងអាយុ60ជាងឯងនៅតែអត់ទាន់បានអំណាចអាខ្លះបងលុយឲ្យរាំងស៊ីតាំងពីអាយុ50ឥឡូវ20ប្លាយឆ្នាំ70ឆ្នាំប្លាយបាត់ហើយក៏នៅតែអត់ទាន់បានជោគជ័យអញ្ចឹងពួកគាត់ទ្រាំលែងបានពួកអាតពេចពេចអស់ហ្នឹងទ្រាំលែងបានទៅហ្មងទៅដល់ហ្មងហើយបងប្អូនដឹងទៅដល់ហ្នឹងថាម៉េចទៅដល់ឡាង
cứ rèn xí ắt đăng thả bom bồn thả ăn đăng máu thử ấy ấy bộ kê lẹ kê còn là đạn pel thắng bom bồn chẳng từ xua sọc tục lục bật thiền tại bộ kê ắt phe ta kê tư này làm bay xu hướng đăng ấy chưa lấy sắp trong to này chỉ một nắng anh nắng kê sắp phe trong bao thang chẳng kê khai pe na prap bật thiền là bọt prap cô bẩm đong đại kê chô trong tia rèn xí đăng ឲ្យរាំងស៊ីដឹងបុនខ្លាចរាំងស៊ីបដិសេធមិនឲ្យគេជួបអញ្ចឹងពួកគេថាលោកប្រធានខ្ញុំថ្ងៃនេះខ្ញុំទៅនាំគ្នាប៉ុណ្ណេះអ្នកជាង10អ្នកជិត20អ្នកទៅជួបលោកប្រធានដើម្បីយើងប្រឹក្សាគ្នាពីរឿងនយោបាយផងហើយក៏ដើម្បីបងប្អូនចង់ជួបសំណេះសំណាលសាកសួរសុខទុក្ខលោកប្រធានផងឃើញទេពួកមុនពេលលោកប្រធានទៅហោះឡើងមកអូសាលីកាទៅជួបដល់អញ្ចឹងគេទៅជួបពេលទៅជួបបងប្អូននឹងមិនហ៎តាតាទាំងអស់នោះគាត់បានតាំងសំណួរថាសុំលោកប្រធានដាក់ថ្ងៃខែឲ្យពិតប្រកបមកថ្ងៃណាខែណាចូលស្រុកនិយាយឲ្យច្បាស់មកម្ដងនេះសុំរាំងស៊ីពេលនោះសាឡាងកាំងគាត់មិនដឹងឆ្លើយថាម៉េចគាត់ថាអត់ទេមិនអាចប្រាប់មុនបានទេគាត់គឺកំពុងតែកកោគាត់កំពុងតែអដែងនេះផ្លောင်ពាកសំដីសង្គ្រាមចិត្តសាសដើម្បីឲ្យលោកហ៊ុនសែននឹងឈួតណែវាចារាំងស៊ីអត់ដឹងគោលបំណងរបស់បងប្អូនយើងដែលចូលទៅសួរគាត់នោះទេគាត់ឆ្លើយឲ្យទៅរួចខ្លួនគាត់ឆ្លើយតាមអាស្ទីលគាត់ដដែលបងប្អូននឹងមិនលទ្ធផលចំបំផុតបងប្អូនប្រជាពលរដ្ឋខ្មែរដែលទៅសួររាំងស៊ីទាំងអស់នោះដើរចេញពីផ្ទះសំរាំងស៊ីមកអត់មាត់ម៉ាត់ហើយនាំនេះដើររអ៊ូទៅក្រៅជំនុំនេះឈប់ជឿអារាំងស៊ីគេនាំគ្នាប្រជុំក្នុងក្រុមឆាតរបស់គេថាចប់រាំងស៊ីនៅតែមិនព្រមដាក់ថ្ងៃខែពិតប្រកបឈប់ជឿឈប់បង់លុយឲ្យរាំងស៊ីគេនាំវាស្រែកចឹងស្បតែលឺទៅដល់រាំងស៊ីដល់លើទៅដល់រាំងស៊ីរាំងស៊ីឆ្លេះឆ្លាបដ ாய் អញធ្វើមិនទៅពេលនោះឲ្យទៅរាំងស៊ីចាប់ដើមកោះប្រជុំគណៈកម្មការមានអេងឆៃអៀងមានមូសុខួរនិងមានក្រុមចំណិតបាច់ចំនួនទៀតថាអត់បានទេយើងតាមមិនដាក់ថ្ងៃខែចូលទេគឺថាយើងវិវរស្អាប់តនៅអញ្ចឹងហើយបានជារាំងស៊ីចាប់ដើមជឿរើសកំណត់យកថ្ងៃ9ខែវិច្ឆិកាឆ្នាំ2019ដើម្បីស្អំទឹកចិត្តបងប្អូនដែលទៅសួរគាត់នោះឯងយល់ទេឥឡូវបងប្អូនចាំស្ដាប់ហ្នឹងស្ដាប់ហ្នឹងប្រវត្តិលោកចាំដែរថាការវិញទៅលោកលោកមានតើមានរឿងការវិញានឹងប្រកាសហើយទៅលើទៅតាមហ្នឹងចូលកាលណាដែរថាគិតថាគោលផលមានគេនៅក្នុងខែមួយនេះងាប់នេះរំចាំទាំងក្នុងទាំងក្រៅទៅស្វាគមន៍ទៅសុខអាយើងយើងមិនថាមិនទៅស្វាគមន៍ទៅហើយពេលដែលយើងកំណត់អានេះយើងគុំតែកំណត់ឲ្យស្ទាន់ពេលប៉ុន្តែយើងមិនអាចប្រាប់ឥឡូវថ្ងៃណាមួយអានេះនៅក្នុងសង្គមចិត្តសាស្ត្រសង្គមចិត្តសាស្ត្រគឺឲ្យអារម្មណ៍មកខាងទៀតហ្នឹងវាជួយច្បាស់ស្មារតីដឹងមុនអាប់បានគឺឲ្យវិធីជាបាត់បើដឹងហើយយើងស្ដាប់បានណាទៅទៅអូទៅដល់ថ្ងៃណែជីកទៅខំនេះឆ្លងកាត់ប្រទេសនេះចូលតាមច្រកនេះតែដល់ថ្ងៃមកអីទៅទៅដល់ទីជាក់ទីជិតនោះអានេះនិយាយពីគុំតែភ័យនឹងគុំវិញមិនដឹងទុកទីណាទីយ៉ាងណាយ៉ាងណាខ្លះខ្ញុំមិនទាន់ប្រកាសថាថ្ងៃណាខ្ញុំទៅចូលតាមច្រកណាទេពីព្រោះពីនឹងទៅដល់ដាច់ឆ្នាំមាន5ខែទៀតដែរខ្ញុំគាត់ទៅចង់ធ្វើឲ្យពួកនឹងចលាចលបន្តិចយើងបង្ហោះព័ត៌មាននេះយើងលើកឲ្យពួកនឹងគិតចេះទៅគិតខុសគិតត្រូវអានឹងស្រីគេទៅណាឲ្យពួកនឹងចលាចលហើយខ្ញុំចង់ធ្វើឲ្យហ៊ុនសែនឈួតព្រោះយើងធ្វើឲ្យហ៊ុនសែនច្រឡោតឲ្យហ៊ុនសែនប្រតិកម្មកាន់តែវង្វេងអានឹងរបបហ៊ុនសែនកាន់តែជិតចប់បបឃើញអត់រាំងស៊ីអត់ដឹងផែនការរបស់
ta ta mà chấm nôn đã mốc đẹp cá đại tới xua răng xin đâm tê à mà xe răng xin nơi ta bập lỡ chơi mà chấm tiền đó là chơi mà chấm đã đại tiết bộ ta ta nó không tưng vào rồi không tưng vào rồi con có bỏ biết thà chốt chưa àm xe răng xin anh hai bà à răng xin anh lục răng xin anh mình prom đã ngay khai bất bà con tê nụ mà nụ không ai con bộ ta ta đó nghe nâng bỏ bùn cái này chốt chưa răng xin môi chỉ vứt từ hỏng ơi nè rương bất cả lại này sắp toàn là bà năng chẳng hai tớ răng xin chấp làm có bà chung chưa bằng toàn ní chỉ mù là hai đại ông phục lại là bà dương trong chùm riêng bóng ôn ở dôn chấp ba ông bì bằng toàn để vô bài bà răng xin là sọ vẻ nghe rương bất về đời cả lại này dương miên phó tàng chẳng ạ à. Vô lẽ dâm dây dâm vô nợ bà năng hơi quát thâm bà lên bà lâm sloi thao ô các bạch bà quát nâng thơ làm bay ai lúc mình vô rạp bàn tay hôn sàn chút thơ ai vi vụ vò kết bì rương răng si mà nâng chôl ngay na chết thật xong say mà nâng chết khai na chứ nằm na chẳng tư ta chầm lôi rồi bò răng si đi ban bong ôn đại con tô răng si tổ tuôn vô bà thế có thà ọt cả thế à mùi đi ọt cả thế bọc là hôn miền ấy răng si phẹt luôn phở ta chống mà nước bị đo có là bong ôn rút phép nè bong ôn mơ nè rút phép nè rút phép nè mình mến chỉ cách bà chung ai phá ca tê cứ chỉ ca bác bao môi dàng sáng ngắt nghiêm bị bộ ta ta tặng ơn nghe mà bọn mình á sẽ tặng ba cái cha này sẽ sợ sờ ở hết nè bộ năng á bộ năng bạc bao á hơi sắt tẻ mê cả mây đôi chân bị chẹt hàng nào sắt tẻ mê cả mương và trăm đồng bon và trăm rắt và trăm và tê bọc cái kim mập đông lên tặng ơn cái ta lớn kia từ xuôi đang xí ở nhà này xuôi tới đang xí có ăn dồi bìm non bọc cái có tha ở thế ở đằng ngày nào đấy ở bà con thế nè ní chỉ hai phòng chẳng hai từ ban chìa vì có cá lớn được bớt cái cá tùm lẹ thằng ngày khai màu vô là nói bằng ôn nè ok ấy lần nè lấy đó là hương mùi đó là hương mùi rất mạnh bất mạnh bất mạnh đi cứ chia bởi nông môi dạng thông đây sẵn đánh như ra mình trái hôn sàn mà để chú sàn lên mà khó bạch như thông ngôn mòn môi khó bạch như bó để chú sàn cứ chấp khuôn ràng si tăng pi chùm nót à ca sử dịn đại tới bắt đô dân hò cho sọc mà chi bì xe đắp bà tế khăn ông à dịn xong sẽ đạp nè xong đại tế cho hôn sáng thay thá xa lời ca chấp khuôn tân đất xong ràng si bàn bình chun tư can bà tế chia sử mạch chức à dịn nè dô rõ bàn trái đào miên ác tập bộ rô bò bà tế cao bà chia xong đại tế cho hôn sáng bàn chanh á áng dàng chú bắt thá សាលាដីកាចាប់ខ្លួនទណ្ឌិតសំរងស៊ីបានបញ្ជូនទៅកាន់ប្រទេសជាសមាជិកអាស៊ានទាំងអស់ដើម្បីឲ្យដឹងថាបុគ្គលរូបនេះបានប្រព្រឹត្តខុសច្បាប់យ៉ាងធ្ងន់ធ្ងរនៅក្នុងប្រទេសកម្ពុជាការចេញមកបញ្ជាក់ជាលើកដំបូងពីការបញ្ជូនសាលាដីកាចាប់ខ្លួនទណ្ឌិតសំរងស៊ីទៅកាន់ប្រទេសជាសមាជិកអាស៊ានប្រព័ន្ធប្រទេសផ្សេងទៀតរបស់សម្តេចតេជោហ៊ុនសែនបានធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មានរួមគ្នាជាមួយនាយ
ปีปอนด์ดับประมุ่นสำหรับดิจิทัลคอนเทนต์บ้านบัญชีขนมเนียมจีเมดักนองกัมพูลนั่งจีเนตตัวตัวคอนเทนต์เลยโจวิสนาจีดกัมพูชีบ้านบัญชีย่างดูชนะท่ากัมพูชีนั่งลาวเมื่อต้องได้ต้องล็อกเครื่องหล่อนะหากชอบช่องเขาให้ดำทำลนซีสุด
bà chạy bản thách cho phút đa xa phòa biệt bỏ chứ nâng tự căn bản đất cao bản chữ bản thách rốt kế nâng chất tốt thà krom nốt nâng hai trao prác đầy lao nào bấy chôl mau cao bản chí xong trong hơi hai đồng này vô đoàn thầy bà chạy tự phụ kế ông bị côn ca ở diễn hơi côn ca rồi bỏ lại đại mình mình phải ngăn hàng nhà thầu trao prát tức đây là bọc luôn và chăng năng và tình cảm với chia riêng và chăng cho mỗi và tình chất khả khi ông có xong và chia chút đại thả mặt mẹ con đã là thế tên thay rắp thập ba thay ba tập tu rồi mà hơi nâng sao này ca tòa là ca đã bây chắc luôn chút na đại miên sao tòa ca tòa là ca dương còn nâng bình chun nâng xa từ là xa về ca từ là ca nó từ căn và từ từ khó nó không khó khăn hạt riêng được bao nhiêu hình chứng sau mà chơi thôi tam trọng năng còn bọc luôn từ cho phần tay ở đây là khi ông sau sai cứ nơi tam thà một đất phần đấy praka bị phía mũi tới chỉ lái chạm cam với chiếc thư trọng năng không bằng bảo dân kia mặt from tam lai thế cứ nâng phục cố đấy nó hỏi là hỏi các ông bà chán thư sẽ cao bởi viết trên về ra cho bà cao bởi chìa. Ní chế cao bằng chế bằng thay mà rô bọc xâm đại đi chô khôn xe. Xong bằng chế thao lúc bằng đất thông luôn xì xô lịch. Bạn đất nông cả nạ bà tì phù chôn khắp bố anh chơi một đoàn bà tê cao bởi chìa. Nếu mong bà màn bà bốn xăm xâm để tì bực ngay chì đọc bí khai cả nhà chân năm bì bọn đọc bà bốn đi. Đảm bày bằng bánh tốt xa nạ cách phá lời cao rồi dạp bê bít ngay. Nếu ngay tì đọc bí đọc bày khai cả nhà chân năm bì bọn đọc bà bốn. Tạm ca anh chơi rô bọc lộn nha dọa rọt bàn trái Campuchia. Ok. Ok. À lấy dương chăng sạp chồng lòi. Né. Rô bọc. Ở đây nè khang phía kì bà tê lào. Nha dọa rọt bàn trái lào. Miễn ai bạc. Nha dọa rọt bàn trái lào chá lòi mau giang phôi. Bà. Tha. Ok. Né. Né mà buồn sao ạ. นายกรัฐมนตรีทุกท่านโอเคข้าพเจ้าควรจะถือโอกาสนี้เพื่อยืนยันว่าข้าพเจ้าบ่มีจุดประสงค์เพื่อจะเอาปัญหาภายในของกัมพูชาหรือยืมจุดมวยมาเฝ้ากับแขกต่างประเทศดอกเตวาย้อนว่าที่ผ่านมานั้น มีพิมพ์บันทึกนักวิจัยคุณหนึ่งเขาว่าการเยี่ยมยามของประสบผลต่อการสาธารณรัฐประชาธิปไตยลาวคือฉบับชื่อสปาสไวด์ดาวใบหอยลาวคือเนื้อท้ากรมอ้อยผู้หารถจอกุกหายได้กับพวงทัดได้ที่กรมปารีแต่เตรียมโจมเอาปฏิวินโจตามฉลองลาว แต่ลายจัดตกค้านี่ชื่อพนักงานสำคัญมุ้ยได้จับกัมพูชาทุ่ยชื่อจำนำขมังบ่าวเส้นที่กัมพูชาเหมือนพร้อมที่คือลายนำพร้อมเราค่ะเอาอย่างนี้รถจอดกุ๊กให้เตรียมโจรสกดำไปปราบปรามได้ลายขยมส่งพรำตัวลูกบุญดึกไอ้บ้านเชื่อซาปอร์เบียนได้บ้านสุพิชมวยลูกบุญดึก ตราบ้านประชุมหมกชมตรังซาปอร์เวียนุกจบซ้ายหรือมันจบซ้ายคือจะเรื่องซาปอร์เวียนติก็ปัจจัยชอบมันจะไอ้ลูกบุญดึกเมียนกาโคชงต่อตะทิศจะมุ้ยเอริยาวัตบอลลาหรือมุ้ยเอริยาวัตบอลไทยหรือเอริยาวัตบอลเวียดนามหรือเอริยาวัตในขนมสำนักปฏิอาเซียนดุกติสมโต ลูกบุญดัดกู้เตรียนในบ้านชราบันเต็กอัมพีตุ่มเนะตุ่มน้องเราเวียงปฏิหนึ่งปฏิให้ลูกบุญดัดกู้เตรียนเอาใจดังชราบันเต็กอัมพีโกลกาอาเซียนสไดปีกามันเชิดเชยโชลกิจกรรมเตยขนมพอครีกัมพูชีนังลาเมื่อตุ่มเนะตุ่มน้องเครียร้อนนะ หากช่องช่องเอาไอ้ดำทองล้นสี่สิบลิตรไปเจาะบันเต็งจบพูดได้ซาปอร์เบียนบอกยืมนั้นตะการบันดึก
កម្ពុជាម្នាក់ព្រោះគេនឹងចាត់ទុកថាក្រុមនោះនឹងអាចប្រើប្រាស់ដីឡាវដើម្បីចូលមកកម្ពុជាខ្ញុំចង់ឲ្យអាដាមនាយករដ្ឋមន្ត្រីបញ្ជាក់ទៅពួកគេអំពីគោលការណ៍អាស៊ានហើយគោលការណ៍របស់ឡាវដែលមិនផ្ដល់មិនអនុញ្ញាតឲ្យប្រើប្រាស់ទឹកដីរបស់ខ្លួនប្រឆាំងនឹងប្រទេសកម្ពុជាឬប្រឆាំងជាមួយប្រទេសជិតខាងខ្ញុំក៏សូមបញ្ជាក់ជូនដែរថាមិនមែនគ្រាន់តែឡាវទេទាំងថៃរដ្ឋាភិបាលថៃបានទទួលរួចមកហើយនៅសាលនៃការតុលាការដើម្បីចាប់ខ្លួនជនណាដែលមានសាលទៅការតុលាការយើងក៏នឹងបញ្ជូននៅសាលតុលាសាលនៃការតុលាការនោះទៅកាន់ប្រទេសទាំងអស់នៅក្របខ័ណ្ឌអាស៊ានរបស់យើងអញ្ចឹងសូមអញ្ជើញធ្វើតាមចំណង់របស់ខ្លួនទៅចុះប៉ុន្តែអ្វីដែលខ្ញុំសោកស្ដាយគឺនៅត្រង់ថាបុត្រដឹកម្នាក់ប្រើប្រាស់ការវិភាគមួយទៅជាឡាវចាប់កម្ពុជាធ្វើចំណាប់ខ្វាំងបើសិនជាមិនព្រមតាមឡាវទេគឺនឹងប្រគល់ដីនោះឲ្យឡាវឲ្យក្រុមប្រចាំធ្វើសកម្មភាពចេញពីឡាវចូលមកកម្ពុជាហើយសូមឯកឧត្តមនាយករដ្ឋមន្ត្រីឆ្លើយប្រាប់ពួកគេបន្តិចអំពីគោលការណ៍នេះតលការនេះកັບចៅហាក៏ដែរតែហូចាក់សុភនាយកហ៊ុនសែនមកទីនេះតែជុំសែនមែនទេថាមានរឿងនេះកើតឡើងមានជាព័ត៌មានដូចនោះខ្ញុំបានលើកជាក់ថាបើសិនជាមកបុគ្គលណាដែលមានទោសមកឆ្លងប្រទេសឡាវសញ្ជាតិណាក៏ដោយដើម្បីយកប្រទេសឡាវជាកលែងឆ្លងកាត់ដើម្បីទៅបំផានប្រទេសផ្សេងនោះយើងនឹងដំណើរការយ៉ាងច្បាស់យើងនឹងធ្វើការយ៉ាងណត់កត់មិនអោយកើតបញ្ហានេះឡើងដោយឡែកជំភារប្រទេសកម្ពុជាដែលជាមិត្តភក្តិហើយអ្នកជនទាំងនោះអានេះគឺមិនមែនការពុតជាដែលដូចគេនិយាយទេនៅពេលកន្លងមកនាយរដ្ឋមន្ត្រីអุปនាយករដ្ឋមន្ត្រីទៅឡាវគឺការពិភាក្សាដើម្បីរៀបចំទស្សនកិច្ចរបស់ខ្ញុំមុននឹងខ្ញុំមកទស្សនកិច្ចនៅកម្ពុជាលើកនេះចតុថាអនុជាព័ត៌មានព័ត៌មានល្អបង្កើតភាពបំបែកអោយប្រទេសឡាវកម្ពុជាទាំងនោះខ្ញុំសូមផ្ញើដល់បណ្ឌិតដែលសម្ដេចតេជោបានលើកឡើងមិននេះគុំយកបញ្ហានេះមកធ្វើអោយទំនាក់ទំនងឡាវនៅកម្ពុជាមានភាពមានការបែកបាក់បែកគ្នាព័ត៌មាននោះចេញមកបានយ៉ាងមិនដែរខ្ញុំគិតថានេះគឺជាការបំផានឈ្មោះរបស់បណ្ឌិតនោះតែម្នាក់មុននឹងគាត់នឹងចេញព័ត៌មាននោះហើយជាការបង្កើតភាពបំផែបំបាក់រវាងប្រជាជនឡាវនិងកម្ពុជារវាងរដ្ឋាភិបាលឡាវនិងកម្ពុជាហើយទៀតខ្ញុំសូមបញ្ជាក់សម្តេចតេជោដូចនោះខ្ញុំសូមមានប៉ុណ្្នឹងសូមអរគុណអូខេបងប្អូនបានទស្សនានិងបានសំដាប់ហើយអញ្ចឹងឥឡូវនេះធ្វើឲ្យយើងនឹកឃើញដល់សូររបស់អង្គពុកប្រាជ្ញរបស់យើងធ្លាប់បានលើកកាលពីប្រមាណថ្ងៃមុនថាផែនការ B របស់រាំងស៊ីគឺនឹងរៀបចំលើទឹកដីម៉ាឡេស៊ីគេនឹងផ្ដុំប្រមូលកម្លាំងរបស់គេដើម្បីហោះចូលទីក្រុងភ្នំពេញក្រោយពេលដែលផែនការ A ដែលគេនឹងរុញប្រាក់10,000ដុល្លារក្នុងមួយខែជួលមនុស្សមួយខែ100នាក់ម្នាក់100ដុល្លារដើម្បីឲ្យទៅធ្វើជារបាំងរាំងក្របចំនួនរាំងស៊ីបានជោគជ័យ
នោះផែនការ B គេនឹងរៀបចំឡើងបន្ទាប់ពីផែនការ A ទទួលបានជោគជ័យពេលនេះជារួមមកទល់នឹងពេលនេះបងប្អូនផែនការ A ដែលរាំងស៊ីដាក់ចូលមកក្នុងប្រទេសបានត្រូវបរាជ័យ 100% ទៅហើយហេតុផលគឺកម្លាំងចលករមេដឹកនាំរៀបចំប្រម៉ែប្រមូលកម្លាំងក្នុងមួយខេត្តឲ្យបាន100នាក់បានត្រូវបែកទឹកខ្ទីអស់ហើយអ្នកខ្លះក៏ត្រូវចាប់ខ្លួនអ្នកខ្លះក៏រហ័សរហួនដោយកូនកណ្ដុលរត់ប្រាច់ទៅរកទីសវត្ថិភាពហូតទៅថៃអ្នកខ្លះរត់ទៅម៉ាឡេទៅចាំរាំងស៊ីនៅម៉ាឡេអាអ្នកចាត់ចែងផែនការអេហ្នឹងខ្ទេចអស់ហើយឃើញទេអ្នកខ្លះទៀតនៅដេកញ័រឲ្យតែត្រើកនៅផ្ទះនេះហងៃហ្នឹងអ្នកខ្លះទៀតលួចខលខ្សឹបខ្សឹបទៅប្រាប់អាស៊ីសេរីថាអើយខ្ញុំវិវរហើយឥឡូវនេះគេដាក់ការគៀបសង្កត់ខ្ញុំគេដាក់ការគំរាមកំហែងខ្ញុំរនិយាយអីក៏អត់កើតទៅប្រជុំបច្ចោអាណាក៏មិនកើតដែរហាឃើញអត់អញ្ចឹងផែនការ A របស់អាមសៀរាំងស៊ីត្រូវបរាជ័យរួចទៅហើយដូច្នេះអាផែនការ B ដែលត្រៀមតោះចូលមកនឹងក៏វាអត់ទៅរួចដែរក៏ប៉ុន្តែយើងប្រើពាក្យថាក៏ប៉ុន្តែបើសិនជារាំងស៊ីនៅតែមានផែនការចង់ចូលស្រុកខ្មែរបន្ទាប់ពីលឺសេចក្តីថ្លែងការណ៍និងវិធានការដែលសម្ដេចនាយកលោកបានពោលឡើងអំបញ្ញមិញបងប្អូនជនរួមជាតិខ្មែរទាំងអស់គ្នាសូមជ្រាប10ប្រទេសក្នុងអាស៊ាននេះគឺមាន MOU ក្នុងការធ្វើបត្យប័នបដូរអ្នកទោសរវាងគ្នានិងគ្នាស្ដាប់ឲ្យតន់ចំណុចនេះបងប្អូនសរសេរថាបត្យប័នបតជាងយោអក្សរអាបណជាងតសញ្ញុកយាបត្យប័នបានន័យថាឧទាហរណ៍បើសិនជាមានឧក្កតជនណាម្នាក់អ្នកទោសឬក៏ទណ្ឌិតណាម្នាក់ដែលរត់ពួនពីច្បាប់ពីគុករបស់ប្រទេសណាមួយចូលមកប្រទេសខ្មែរយើងឧទាហរណ៍ថារបស់ឡាវឬមួយក៏របស់ថៃឬមួយក៏របស់ម៉ាឡេឬសិង្ហបុរីអីចឹងមកជ្រកពួននៅទីក្រុងភ្នំពេញឧបមាពេលដែលមានសំដងពោពីម្ចាស់ប្រទេសភាគីទីក្រុងភ្នំពេញយើងសមត្ថកិច្ចទីក្រុងភ្នំពេញយើងត្រូវបំពេញកាតព្វកិច្ចជាអង្គតាក់ពូលប៉ូលីសអន្តរជាតិយើងត្រូវចាប់ជនបរទេសនោះហើយបញ្ជូនទៅសមីប្រទេសរបស់គេវិញអញ្ចឹងដូចគ្នាបើសិនជាមានទណ្ឌិតបើសិនជាមានជនរត់ចោលគុកធនអាមសៀរាំងស៊ីនេះទៅជន់លើទឹកដីរបស់បណ្ដាប្រទេសទាំង9ផ្សេងទៀតក្រៅពីកម្ពុជាកម្ពុជាយើងក៏មានសិទ្ធិប្តឹងស្នើឲ្យគេបញ្ជូនជននោះដោយស្វ័យប្រវត្តិមកកម្ពុជាយើងដែរអានឹងគេហៅថាបត្យប័នមិនមែនប័ណ្ណណជាណទេប័ណ្ណណជាណវាប័ណ្ណហ្នឹងគេទៅកដាស់ឯកសារទៅវិញណណាបណជាតសញ្ញុកសញ្ញាបាទកុំទៅសេនឹងណអីអីសេណវិញទៅបាទបត្យប័នអូខេមិនស្្វ័យទេសំខាន់គឺយល់អំពីអត្តន័យដូច្នេះមានយោបល់មួយគិតថាអាឥឡូវកម្ពុជាកំណត់យក10ប្រទេសអាស៊ានចុះបើសិនជារាំងស៊ីហោះពីហុងកុងចូលភ្នំពេញផុតអាស៊ានបាទចុះបើសិនជារាំងស៊ីទៅបដូរយន្តហោះពីតៃវ៉ាន់ចូលមកភ្នំពេញផុតអាស៊ានបាទចុះបើសិនជារាំងស៊ីបដូរយន្តហោះនៅកូរ៉េសេអ៊ូលហើយហោះត្រង់ចូលមកពោចិនតុងមិនផុតអាស៊ានបាទអេ
វាមានអ្នកលើកចាំទៀតអាអញ្ចឹងគិតម៉េចបានអាណាជួយចាប់មិនថាអារឿងហ្នឹងអង្គពុកប្រាយរបស់យើងធ្លាប់បានពលរួចហើយពលថាម៉េចបើវាផុតដៃអាស៊ានមិនពិតអូខេរាំងស៊ីចូលជីជនហោះ direct ពីហុងកុងពីតៃវ៉ាន់ឬក៏ពីសេអ៊ូលអត់បញ្ហាអញ្ញាធោអាកាសចរស៊ីវិលរបស់យើងនៅតែអាចគ្រប់គ្រងបានគ្រប់ជើងហោះហើរដែលធ្វើដំណើរចូលប្រទេសយើងបានដដែលដូច្នោះអញ្ញាធោអាកាសចរស៊ីវិលរបស់យើងមានសិទ្ធិដឹងតែជើងយន្តហោះហ្នឹងមានក្រុមរបស់រាំងស៊ីមកមានអីប្រហែលបងវ៉ែទឹកចតស្ដាប់ឲ្យតន់យើងមានសិទ្ធិបញ្ជាឲ្យបងវ៉ែទឹកចុះចតទៅប្រលានយន្តហោះកងកេងឧបមាឬក៏ប្រលានយន្តហោះសៀមរាបពួកយើងមានប្រលានយន្តហោះអាចចុះជាលក្ខណៈអន្តរជាតិ3ឯណោះឥឡូវពោចតុងសៀមរាបកងកេងអញ្ចឹងយើងបំពេញផ្លែតដល់បំពេញផ្លែតទៅអាអ្នកដែលចង់ទៅឃើញមុខរាំងស៊ីទៅពលានយន្តហោះមកវិញបរោយមិនអញ្ចឹងចុះទៅកោះទៅអរិញនៃកងកេងទៅដល់នោះយើងមានស្អីបបាក់មានអីបាក់យកតាឡានដឹកជ្រូកតែមួយទៅវាយខ្នោះរាំងស៊ីធាក់ចូលក្នុងឡានដឹកជ្រូកដឹកចូលគុកបរយមិនបាច់តែចាយអេលីកូអេលីកាំងអីដល់ពិបាកទេមិនបាច់ទេឡានដឹកជ្រូកអានឹងសុវត្ថិភាពមានចម្រឹងដែកមកឲ្យប្រមាណនេះយកអាកង់ពីសន្តប់អាឡានដឹកជ្រូកពីថៃមកបើពួកដែកស្គាល់ឡានដឹកជ្រូកគេដាក់អស់ពួកហ្នឹង50នាក់មកដាក់ឯងមកទៅអស់សិនមកហើយចាំមករែងនេះមកដល់អរែងនេះគុកចាំរែងនេះមើលអាណាមានទូអាណាអត់ទូរែងទៅវិញអាណាមានទូចូលគុកវាចាប់បានហើយទៅជ្រដកណាក៏ចាប់ដែររាំងស៊ីអញ្ចឹងហើយយើងចង់ផ្ញើសារមួយទៅដល់បងប្អូនដែលនៅក្នុងស្រុកកុំថាអង្គពុកប្រាជ្ញរបស់យើងមានចេតនាចង់បំភ័យបងប្អូនគ្មានទេតែនេះគឺជារឿងច្បាប់តែនេះគឺជារឿងដែលអាចធ្វើទៅបានមែនដែរទេមែនជារឿងនិយាយនិទាននៅរាំងស៊ីទេអង្គពុកប្រាជ្ញរបស់យើងគឺនិយាយរឿងពិតពិតអ្វីដែលសមត្ថកិច្ចរបស់រដ្ឋាភិបាលយើងគឺធ្វើបានពិតជាធ្វើបានអ្វីដែលយើងពោលអំបញ្ញបាញ់គឺធ្វើបានមកបងប្អូនហើយចង់ហោះមកច្រកណាក៏ទៅអត់រួចដែរហើយក៏មិននិយាយតែបោអីជើងទឹកជើងគោកឯណាផ្សេងនោះអត់ទេអត់ទៅរួចទេមានតែជើងអាកាសតែមួយមុខគត់នេះឯងអញ្ចឹងខ្ញុំចង់និយាយឲ្យនៅតែអំពាវនាវម្ដងទៀតជូនចំពោះបងប្អូនខ្មែរដែលជ្រុលខ្លួនផងខ្លួនចូលប្រឡូកជាមួយនឹងនយោបាយរបស់រាំងស៊ីហើយដែលនៅសប្ដាហ៍នេះក៏តែកំពុងតែពួននៅក្នុងប្រទេសតាមភូមិតាមឃុំតាមសង្កាត់តាមស្រុកតាមខេត្តនានាសូមមេត្តាស្ដាប់សេចក្តីអំពាវនាវរបស់អង្គប្រុសប្រាជ្ញយើងជំរឿសដែលល្អបំផុតរបស់បងប្អូនខ្ញុំសូមអង្វរបងប្អូនងាយណាស់បងប្អូនត្រូវតែចូលខ្លួនសារភាពនៅតាមមូលដ្ឋានរបស់បងប្អូនសារភាពទៅបងប្អូនថាខ្ញុំនេះហើយជាអ្នកទទួលបញ្ជាខ្ញុំនេះហើយជាអ្នកទទួលកិច្ចការរៀបចំប្រម៉ែប្រមូលកម្លាំងនៅក្នុងតំបន់នេះតំបន់នោះអីចឹងទៅហើយទៅសារភាពទៅបង្ហាញអំពីខ្លួនយើងជាអ្នកណាហើយឥឡូវយើងភ្ញាក់ខ្លួនហើយណាយើងមិនអាចជឿបានទេខ្ញុំចង់រស់នៅជាជីវិតប្រជាពលរដ្ឋសាមញ្ញធម្មតាដើម្បីកុំឲ្យសមត្ថកិច្ចគេតាមប្រម៉ាញ់ដើម្បីកុំឲ្យសមត្ថកិច្ចគេតាមដានបងប្អូន
អញ្ចឹងខ្ញុំសុំធានានិយាយតែស្មោះត្រង់ខ្ញុំសុំធានានិយាយចេះតាសវណ្ណឯងមិនក៏ហ៊ានធានាបានខ្ញុំតាខ្ញុំធានាបើបងប្អូនចូលសារភាពហើយសមត្ថកិច្ចនោះនៅតែយកទោសទណ្ឌបងប្អូនមកប្តឹងអង្គពុកប្រាក់យើងយើងនឹងជួយតវ៉ាឲ្យបងប្អូនយើងនឹងជួយក្រាបសំពះអង្វរដល់សមត្ថកិច្ចឬក៏ដល់ប្រមុខរដ្ឋាភិបាលសូមឲ្យអធិស្ឋានសូមឲ្យដោះលែងបងប្អូនឲ្យមានសេរីភាពបងប្អូនគ្រាន់តែប្រិតមេដៃថតរូបជាឯកសារថតចេញជាសម្លេងជាវីដេអូនិយាយសារសពរៀបរាប់សារភាពទោះកំហុសខ្ញុំគិតថាល្អប្រពៃណាស់បងប្អូនមែនទេតើសំដងពររបស់អង្គពុកប្រាជ្ញយើងមានចេតនាអីឲ្យពិតប្រាកដគ្រាន់តែចង់ឲ្យបងប្អូនរស់នៅក្នុងជីវិតសុខសែនខ្សាន្តគ្រាន់តែចង់ឲ្យបងប្អូនទាំងអស់គ្នាកុំឲ្យរស់នៅដូចជាសត្វកណ្ដុរដែលមិនឃើញហ៊ានពលឺមិនឃើញមិនហ៊ានឃើញពលឺថ្ងៃពួននៅតែក្នុងលូទឹកស្អុយតើបងប្អូនពិបាកយ៉ាងណាឯកភាពជាមួយនឹងសំណពររបស់អង្គពុកប្រាជ្ញយើងទេជួយផ្សព្វផ្សាយតតគ្នាផងណាបងប្អូនដែលកំពុងតែស្ដាប់ក្នុង Facebook ក៏ដូចជាបងប្អូនដែលកំពុងតែស្ដាប់តាមរយៈវិទ្យុបាយ័នពិតមែនតែអត់ទាន់មានគោលការណ៍អ្វីពីរដ្ឋាភិបាលតែខ្ញុំគិតថារដ្ឋាភិបាលលោកនឹងបើកចិត្តលោកអត់ចង់ធ្វើបាបប្រជាពលរដ្ឋរបស់លោកទេសំខាន់គឺភ្នាក់រលឹកបងប្អូនមិនទាន់មានទោសកំហុសស្មើនឹងពួកខ្មែរក្រហមទេខ្មែរក្រហមធ្លាប់មានបាតដៃសម្រាប់មនុស្សទោះតិចទោះច្រើនពួកនោះក៏ធ្លាប់បំផ្លាញច្រើនណាស់ដុតស្ពានដុតសាលារៀនបំផ្លាញវត្តអារាមកំទេចផ្លូវថ្នល់សម្លាប់ជីវិតប្រជាពលរដ្ឋក៏គង់រដ្ឋាភិបាលលោកអាអធិស្ឋានអើលើកលែងទោសឲ្យសំខាន់បងប្អូនមានឆន្ទៈពិតប្រាកដអត់ពិតជាស្មោះត្រង់ដែរទេពិតជាចង់ដើរមកលើផ្លូវល្អដែរអត់រឿងតែប៉ុណ្្នឹងតាសំរុំអាចទទួលយកបានទេប៉ុណ្្នឹងឯកភាពណាបងប្អូនណាបាទហើយបើបងប្អូនណាដែលនៅបន្តរឹងតឹងតតែងតាមចិត្តបងប្អូនចុះតាមចិត្តបងប្អូនចុះហើយបងប្អូនចាំពិនិត្យមើលទៅតើរាំងស៊ីមកមែនឬមួយក៏មិនមកករណីរាំងស៊ីនេះភាគរយដែលមិនមកគឺច្រើនពេកហើយដូចខ្ញុំបានពោលខាងដើមកាលពីប្រហែលថ្ងៃមុនខ្ញុំបានពោលរួចម្ដងហើយថាចុងបញ្ចប់ដល់ថ្ងៃទី9ខែវិច្ឆិការាំងស៊ីនឹងយកលេះដល់សំហេតុសំផលមួយជម្រាបបងប្អូនថាគាត់មិនអាចចូលស្រុកបានឡើយដោយសារតែគាត់ជាប់ត្រូវដោះបន្ទុកក្តីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងគាត់នៅឯតុលាការស្រុកបារាំងគាត់មិនអាចចូលមកជាប់គុកបានឡើយមានតែប្រាក់ឬបើមិនដូច្នោះទេមានតែរាំងស៊ីធ្វើពុតជាដួលនៅបន្ទប់ទឹកហើយដឹកទៅសង្គ្រោះបន្ទាន់ដេកពេទ្យទៅហើយប្រាប់ថាគាត់ងាប់បច្ចុប្បន្នខ្លួនបាត់ហើយវាមានតែអញ្ចឹងវាអត់មានរឿងកាឡាអីត្រូវ